ហើយចឹងដល់ពាធទៀតបានយូរទេញោមដែលសថាហើយយើងមកតម្រង់យូរទេបាទដើម្បីយើងទទួលកិច្ចគោរពចំពោះគុណធម៌ជាមួយលោកតោរបស់ព្រះមកលោកណាហើយសពរដ្ឋទេកណាទុចាស់ទៀតសពរដ្ឋទេមកលោកគ្រូមកបានជាចំពោះស្វាគមន៍លោកបានហើយសពរដ្ឋទេនិមន្តកណាទុចាស់បានរដ្ឋទេមកខាងលើសាលាវិញមកជំនុំតាមការគោរពព្រះសម្ដេចព្រះរាជាធម្មនប្រជាទិដ្ឋលោកចាស់អភិបាលសម្ដេចតាមលើគ្រូទីបណ្ដាលហើយជាសម្ដេចលោកជើងណាបានជាសូមបានព្រះអានយកមកលោកទីតោហើយយកបាល់សាហើយពិសាយធម្មទីដល់ឲ្យសាបានហើយលោកជើងមកខាងពុទ្ធសាសនានេះគឺឡើងសាដើម្បីជួយទេគ្រូចំពោះនឹងបន្តរស់លោកគ្រូថាតែទៅសម្រាប់យើងបងប្អូនបានព្រឹកជួបយើងរួចជាដល់គុណធម៌ឬនឹងសកលណាទីទឹកចិត្តចិត្តណារបស់ចិត្តរបស់គ្នាចឹងសូមជើញយើងរបស់ព្រះព្រះសញ្ញាបន្តិចអរហើយស្ដាប់មកទីចាំយូរបើហើយលឿនថាបានអត់ស្ទះនឹងថ្ងៃណាថ្ងៃអាទិត្យអត់ទាំងរាជរទេអាចឹងសូមគុំជើញយកសុខទៅជុំណាយកជើញមករបស់គ្នាហើយជាថ្មីម្ដងទៀតសូមជួយទៅអាចារ្យផងណាលោកអាចារ្យជឿនលោកអាចារ្យមានអាចារ្យមកជួយមកលើសាលានឹងជិតម្ដងហើយហើយកថាគុកចាំសូមអរគុណជាថ្មីរដ្ឋាភិបាលនេះបានលើកទីទៅណាមួយលោកគ្រូបដាលជាមេពេលអាចារ្យទៀតព្រមទៅយ៉ាងណាគឺនឹងតាមការចាត់ចែងរបស់គណៈគុកចាំនឹងឲ្យពេលរៀននេះបានត្រឡប់ផុតទៅជាដើមទៀតរដ្ឋាភិបាលសូមជួយអញ្ញោត្រង់ជួយនឹងតំណតាមផ្លូវតាមតាមផ្លូវនឹងខ្ញុំបានត្រង់ជួយទទួលគ្រូពីពីមុខសាលាទៅខាងក្រៅនឹងហើយយើងបទប្បញ្ញត្តិទៅជាពីជួយទៅខ្ញុំបានមើលទៅល្អល្អមើលណាស់ទាំងញោមចេះត្រង់ជួយទៅយើងស្គាល់ហើយយើងក្លាប់ធ្វើរបស់គ្នាក្លាប់ទទួលគ្រូរបស់គ្នាក៏ដូចជាទទួលតាមកាលៈទេសៈគឺមកនេះតែមានគុណធម៌នឹងអាចធ្វើកិច្ចគោរពយ៉ាងណាដែលជាកិច្ចបដិសន្ធារៈរបស់យើងក្នុងពុទ្ធសាសនានេះតែជាការគួរសមក្នុងជីវិតទីក៏ដូចជាទៅអរគុណទានផងដែរយើងយកទៅសង្ឃួយនេះដើម្បីយើងបានគួយទៅក្នុងពុទ្ធទេយើងណាបិទជឿទៅរកជួយជាពីជួយយកទៅនេះបានតែប្រញាប់បន្តិចបានសូមសូមជឿអត់យកទៅយកលឿនណាស់ហើយលោកគ្រូក៏អត់ចារាចរផងថ្ងៃទឹកបាទមកពីពេញបាយមិនដែរអត់មានតែថ្ងៃប្រាក់តែក៏អត់មានចារាចរថ្ងៃទឹកគេអត់មានចឹងលឿនណាស់បាទសូមជួយមកបាទខ្ញុំមកគួយគេតើខ្ញុំយកឡំសាំខ្ញុំពោតែចិត្តបានតែចូលសូមកញ្ញាទីស្តាប់ទៅបើគាត់ក្រុមនោះណាដែលទទួលទានថ្ងៃគួរយកមកឲ្យគាត់មកក្រែមួយហើយណាគាត់មកទៅទៀតណាធ្វើនេះទៅទទួលស្ថាបនឹងហើយក៏អរគុណដែរតែចាប់ទៅមកទទួលទេមកទៅធ្វើគេរយៈទទួលទទួលទៀតណាដល់ណាទៅគេទៀតយ៉ាងជាជាតាមការជឿចាថាអពុរនេះដែលក្រែទុចតែនិយមមកតែទីសូមយកអរគុណតែទីជួយទីនោះណាតែទៅទីជួយតា
និងចំណេញទឹកជាក្នុងអង្គការពីរនេះបន្តបាទកំពុងធ្វើការជួយគ្រួជារបងកណ្ដាលព្រមទាំងសង្ឃាទទួលប្រសាងនិងមានសង្ឃាទទួលគ្រូជាកាការធ្វើរៀបសង្ឃាមានគឺជាអង្គការសាលានាំអាចារ្យនិងបាត់បង់ខ្ញុំបានឲ្យយើងបានជួបគាត់ព្រះបាទអរបានកើតជាមនុស្សតែមានគោលគោលមានប្រកលអន្តំព្រះជាវត្តាព្រះជាខ្ញុំបានមានទេវតាព្រះគាត់ជាវត្តខ្ញុំបានព្រះកម្មដោយការធ្វើវិរៈព្រះពុទ្ធខ្ញុំមានប្រកបមានប្រសងសមណព្រះខ្ញុំមានធ្វើវិរៈតែជាគឺបានយើងមកនេះដោយសេចក្តីកិច្ចការបានខ្ញុំនិយាយថាតាមតែកាលនៅរបស់ហើយមានការអនុញ្ញាតដល់មក7ទៀងទៅតាមមកបង្ហាញយុវតាវត្តកិច្ចគ្រូជាតានិងវត្តរៀនរបស់មកការគុណចាស់ទៅអង្គនេះបានចូលក្នុងបញ្ញត្តិរបស់ជាតិនេះតាមតែអរដែលមានការសម្ដែងធម៌ហើយគួរចិត្តចាស់នឹងការធ្វើដំណើរអង្គសាសនាការអបធម៌ដោយចាស់ព្រះអង្គនិងប្រកបអបិបាលសកលគ្រប់ទាំងការអស់ដែលបានចែកយកក្នុងកម្មវិធីបន្ទាយនេះតាមបីសម្រាប់នៅមហាបរិណាក្នុងការសិក្សាជឿនដាក់ដែលគឺផុតគប់ជាតាមជឿនអន្តរកម្មកម្មៃបាច់បាច់ដាច់ឡាយនៅមានកាលបម្លាយចំណាអរំដំអរំអរំអរិយធម្មតាចូលសំនិងបរិធម្មតាអរិយគ្រូនិងបុព្វកម្មដែលក្នុងអញ្ជើញមកកាន់ចូលទីឡានសំទៅយើងតាមតបតាមឯអានចំណាញ់របស់ប្រសពទៅសំបុព្វកម្មធ្វើអមតៈគុណដល់ហើយតាមព្រះដាក់ថាជាមួយយើងក្រុមតាមខាងសោតអមោចនេតេបតាតកាសនៈជាថាសមន្តាចាំកាលាលេតអន្តរាចាំឆំតវេវតាសភាមង្គលិយាចាសសន្តំតសានេវមហាប្រមាយមំតកាលាលមាយតោយុំវិញចោមកប្រជុំI'm not.
ังเตมาบาทานายสงสารนังในสัมมาสัมโพธิเมียนเมตตารอติปะพันเมียนพระองค์พระป้าเทียนสังตระลมลาปลายปะกงในสัมมาสัมพันธ์อมนุษย์ไตโกรมสงอนุโมทิสัพพะมานาจิรังอาตตาปัยสัมปันไตสัตตาเถระตังธัมมาเนยปะเจปะกะละเถมะจังเถปะไหลตังนังเถระยังลองดูเลือกละนี่ฟังได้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 ฟังได Hello, ma. Thank you.
និមោទនាបាទថាទៅជាទីបានវិរលក្ខណ័យញោមប្រកាសណាមានមានឡើងតែប្រសងជាចាំជាទីបានទីរលក្ខណ៍ដ៏ប្រសើរណាស់សម្មាធម្មដែលជួស្ដីជាចំណងទៅចូលមានដល់ខ្ញុំប្រកាសណាបានទេវិយាគោនៅពីសញ្ញាមីខ្ញុំប្រកាសណាសូមវាយបង្គំនៅដល់តាំងដល់ប្រសើរមានទីប្រកាសអរិយធម្មដែលអរិយធម្មអន្តបានគឺបងតោអរិយតែខ្ញុំប្រកាសណាព្រមប្រសាងជាម្ចាស់អត់នៅទូនុងបានខ្ញុំព្រះករុណាស្រងអនុមោទនាខ្ញុំសូមបាយបង្គំព្រះអរហន្តម្ចាស់ដៃព្រមទាំងប្រសាងអីរកានិនៃព្រះពុទ្ធមហាពុទ្ធិរិនតែគុណនឹងឲ្យខ្ញុំបានបានតាមយ៉ាងលំបាក
ំពីព្រះពុទ្ធឯកសំចិត្តខ្ញុំសូមអ្នកមកសក្ការនៅធម៌ប្រប្រីបញ្ញវិសាសន៍នៅឯណាណាំតំនៅអរិយាទីបានឡើងទេឡើងហើយព្រះសំអំសាវៈនៃសម្ដាសក្ការព្រមក៏ហើយគំសិលធម៌សម្មាទិបញ្ញានិងវិមុតតែមានតែឡែកមានបានទីរលំខ្ញុំប្រកាសណាយាឡំជាគំរំពីដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះទីរលំជាគំរំបីដងផងខ្ញុំព្រះករុណាសូមប្រាថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ28ព្រះអង្គផងតាមព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមត្រាថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ55ព្រះអង្គផង24000ព្រះអង្គផង1លានព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមត្រាថ្វាយបង្គំនៅព្រះសម្មាBye.
ចាំមានញ៉ាំតែតាមទេសនាគុំពីផលផលសំអាតនឹងរត់នេះជាបន្តបាទបាទបាទការទទួលជម្រាបបាទទីកន្លែងរបស់ខ្លួនបាទមានកម្មកម្មផងនៅខាងតាមចូលរួមក្រុមព្រឹទ្ធសភាមានតែការសម្ដែងផងនៅទីកន្លែងក្នុងការធ្វើនៅសហគមន៍ផងតាមការតបផងទីកន្លែងរបស់ព្រះអង្គមានចូលមកសន្តិតាមដែលបានជាបន្តក្នុងជីវិតនេះបាទជាតបមិនមែនទូទៅរបស់យើងនេះគឺជាការបំពេញជាជាសម្ដានចិត្តហើយជាក់រហូតដល់ក្រុមការងារដែលព្រៀនចេញលើកណាត កណាត់ចានបកកណាត់សូមនមស្ការថ្វាយបង្គំជុំបែងនៃបត្រៃរតដែលជារតនាដរដងឧត្តមភាសាកំពង់ខ្ពស់លើលោកនឹងសូមនមស្ការថ្វាយបង្គំព្រះករុណាគុណចាស់សង្ឃរូបអង្គនានាវត្តវណ្ណបទុមយបមេះមានគុណចាស់ព្រះអង្គគ្រូបជាតិការ
កណាប់គុណចាស់ព្រះអង្គគូសោតព្រះអង្គពហុសោតបថេរានុថេរៈនវកវិខសាមណេរគ្រប់ព្រះអង្គជាទីចម្រើនបន់នៃខ្ញុំកណានិងញាតិញោមស្រីប្រុសកណាជាទីតាំងនៃការបណ្ដោះនៅពូជល្អបោះកលបុត្រកលតិដាម៉ែយើងចឹងបានកណាគុណចាស់អង្គគ្រូបច្ចេកការនិងគុណចាស់ថ្នាក់ដឹកនាំជាពហុសោតជាធម្មកថានិងលោកគ្រូអាចារ្យអ្នកកម្មការបាសកបាសិកាពុទ្ធបរិស័ទបានឧបត្ថម្ភទំនុកបម្រុងទាំងផ្នែកវិច័យ4ទំនុកបម្រុងដល់ព្រះសង្ឃហើយព្រះសង្ឃក៏មានផ្នែកនៅសតិបញ្ញាតាមរយៈនៃធម្មទានទាំងទូមានព្រៀនបដៅនៅអវាទានុសាសនីតាមព្រះពុទ្ធរិកាគឺជាការប្រទាននៅអមតៈប៉ុណ្ណាការប្រកាសម្ដែងនៅពធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកហ្នឹងជាធម្មទានហ្នឹងគឺប្រព្រឹត្តទៅជាការផ្ដល់ប្រគល់ឲ្យនៅអមតៈគឺព្រះនិព្វានចឹងប៉ុន្តែមិនមែនមនុស្សទេគឺអំណាចនៃព្រះធម៌ធ្វើឲ្យចម្រើនទៅដោយសតិនិងបញ្ញាចឹងនៅក្នុងកាសវិលព្រឹកនេះព្រឹកថ្ងៃអាទិត្យណា2ធ្នូណាប៉ុន្តែក្នុងណាពុទ្ធសករាជ2562នេះយើងចូលមករណោចខែកដឹកចាស់រណោចដែរហើយសុខសៅអាទិត្យណាជាបន្តបន្តមកទាំងប៉ុន្តែយើងសុខ100មកដល់សុខ800ហើយយើងសៅអាទិត្យមក10%ថ្ងៃនេះយើងចេះតែសន្សំបាននៅបន់កុសលមួយថ្ងៃមួយថ្ងៃទៅតាមបន់ចាស់ឧបធម្មមកណាបន់ថ្មីហ្នឹងក៏ចេះតែចម្រើនឡើងបន់ដែលបានធ្វើហើយហ្នឹងដូចជាអណ្ដូងរ៉ែនៃរតនៈណាមាសប្រាក់ត្បូងពេជ្រអីចឹងចឹងក៏ណាក្តីល្អហ្នឹងគឺនាំឲ្យមានផលវិបាកបដិសន្ធិនៅក្នុងកំណើតជាមនុស្សហើយឧបធម្មទំនុកបម្រុងមកដោយកុសលវិបាក
ផ្សេងផ្សេងហើយនឹងឧបនិស្ស័យនៃសេចក្តីល្អណាចម្រើនឡើងសំខាន់គឺឧបនិស្ស័យនៃសេចក្តីល្អហ្នឹងចឹងចាំងបានប្រៀបដូចជាអណ្ដូងរ៉ែនៃរតនៈណាបុណ្យកុសលហ្នឹងចឹងដូចជាព្រះសម្មាសម្ពុទ្ធប្រៀបឲ្យដូចជាអណ្ដូងរ៉ែនៃរតនៈគឺព្រះធម៌ណាហ្នឹងឯងព្រះធម្មរតនៈហ្នឹងជាធម្មសម្បត្តិដែលអាស្រ័យព្រះពុទ្ធអង្គជាព្រះពុទ្ធបិតាណាព្រះសង្ឃគឺជាអ្នកដែលទទួលបាននៅព្រះធម្មរតនៈហ្នឹងអំពីព្រះពុទ្ធជាបិតាដែលបានប្រទាននៅសម្បត្តិមរតកដល់កូនហ្នឹងហើយហើយយើងជាកូនបាសិកាគ្រាលសិយាប៉ុលនាងហ្នឹងឃើញបងប្អូនលោកបាសកប៉ុលនាងហ្នឹងឯងមានមុខមាត់អីស្តៀងគ្នាទៀតប៉ុណ្ណាស្តៀងនឹងបាសកប៉ុលនាងប៉ុណ្ណាបានជើញមកដែរហើយបាសិកាគ្រាសិយាអត់មានបងប្អូនទេបងប្អូនគាត់អត់ទេអត់ណាហ្នឹងឯងនៅកូនណាកូនប្រហែលអ្នកកូន9នាក់ហ៎ណាកូននៅ9នាក់ក៏ណាល្អបានណាពុកម្ដាយបានកូនល្អល្អទទួលមរតកអញ្ចឹងទៅបាត់ភ្នែកចាកលោកហ្នឹងទៅដោយស្ងប់រងាប់ស្រួលទាំងព្រោះសត្វតិចនេះមានបន់បានធ្វើហើយដល់អញ្ចឹងទៅត្រាប់សម្បត្តិអ្វីអ្វីដែលនៅមានហ្នឹងមិនឲ្យជាគ្រឿងជាប់ជំពាក់អីទេព្រោះបកគលទុកដាក់ដល់កូនទៅហើយកូនហ្នឹងកូនល្អមានសទ្ធាមានសិលមានសមាធិដល់អញ្ចឹងចិត្តឪពុកម្ដាយហ្នឹងស្ងប់ចឹងស្ងប់ត្រង់ឲ្យថាទ្រព្យសម្បត្តិហ្នឹងដូចបានធ្វើទានឲ្យដល់អ្នកមានសិលតតីណាអញ្ចឹងហ្នឹងឯងចឹងហើយយើងជាម៉ែជាឪទៅមានទ្រព្យសម្បត្តិឯណាចែកឲ្យអ្នកតតីពេញទឹកពេញដីនោះហ្នឹងឯងអញ្ចឹងវាតល់តែរៀងខ្លួនទៅតាមត្រកូលនឹងចឹងទៅអញ្ចឹងក្នុងត្រកូលនីមួយហ្នឹងក៏ទុកដាក់គេមរតកដល់កូនរបស់ខ្លួនចឹងទៅហើយដល់ត្រកូលនឹងជាអ្នកមានសទ្ធាមានសិលមានសមាធិចិត្តឪពុកម្ដាយហ្នឹងវាស្ងប់ចឹងវាស្ងប់អត់មានជាប់ជំពាក់អីទេហើយពិតមែនតែថាទុកដាក់សម្រាប់កូនចៅដល់ទៅ
វាផ្ដោតទៅថាកូនហ្នឹងក៏មានសទ្ធាណាចេះធ្វើទានណាមានសមាធិចេះរក្សាសីលដល់អញ្ចឹងគឺដឹងថាកូនហ្នឹងនឹងបានបន្តកិច្ចការងារមរតកណាវងត្រកូលតទៅអញ្ចឹងទៅទ្រព្យសម្បត្តិហ្នឹងវាអត់នៅជាគ្រឿងជាប់ជាពាក់អីដល់មាតាបិតាទេចា៎ហើយមាតាបិតាក៏នឹករលឹកដល់បន់ដែលបានធ្វើហើយហ្នឹងស្ងប់រងាប់ចិត្តទៅហ្នឹងគឺកាលណាបើចិត្តហ្នឹងមិនសៅមកអញ្ចឹងសុគតិដំណើរនៃសុគតិហ្នឹងគឺថារមែងប្រកបចិត្តទេអសង្កលិទ្ធេសុគតង្គបារិកង្ខាទៅអញ្ចឹងគណាអញ្ចឹងគឺពុទ្ធបរិស័ទយើងត្រូវមានការត្រៀមរៀបចំផ្លូវចិត្តនឹងឯងចឹងឲ្យស្អាតបរិសុទ្ធក្នុងដំណើរជីវិតចាកលោកនឹងទៅចឹងនឹងឯងកុំឲ្យវាមានការមងសៅជាប់ជំពាក់ជាមួយនឹងអវ័យវ័យគឺនឹករលឹកពុទ្ធទធោប្រសង់ធម្មយាត្រាដែនដីពុទ្ធភូមិថ្វាយបង្គំពពោតិព្រឹកបច្ចេកដីបូជាប្រទីបអីចឹងទៅអបរំឲ្យបានរឿយរឿយទៅហើយរៀនលះបង់នៅអ្វីអ្វីដែលយើងមុខតែចោលទៅទេកុំទុកតល់តែមច្ចរាជនឹងមកបង្កប់បង្ខំឲ្យយើងលះអានឹងវាលំបាកហើយយើងមិនវឹកហាត់អប់រំខ្លួនឯងជាមុនវាលំបាកនឹងលះវាហួងហែងវាជាប់ជំពាក់រឿងអ្វីអ្វីនឹងយ៉ាងយើងត្រូវមានស្មារតីដឹងថាមុខតែចោលទៅដដែលទេអញ្ចឹងគឺសំបីតែរូបកាយអីហ្នឹងក៏យើងប្រើប្រាស់ជាឧបករណ៍នៅក្នុងការបំពេញសេចក្តីល្អហ្នឹងអញ្ចឹងទៅអញ្ចឹងសេចក្តីល្អហ្នឹងគឺទំនប់បំរុងជីវិតរបស់យើងក្នុងបច្ចុប្បន្ននឹងហើយហើយនឹងទំនប់បំរុងតទៅនឹងជាអាកំបាំងទេអាកំបាំងនឹងគឺមានអីទេមនុស្សយើងទេដែលខ្វះនៅកម្មសកតាបញ្ញាមិនបានអប់រំនៅសទ្ធាឲ្យបានមាំតំផងបើមានសទ្ធាហើយអប់រំវិបស្សនាទៅទៀតទៅគឺច្បាស់លាស់ហើយតែជាមួយគ្នានឹងដំណើរជីវិតហ្នឹងគឺវានៅលើកម្មជាបច្ច័យអញ្ចឹងយើងរស់នៅអាស្រ័យបច្ច័យ4អាហ្នឹងយើងដឹងទាំងអស់គ្នាហើយបាយទឹកសម្លៀកបំពាក់ផ្ទះសម្បែងទីកន្លែងឆ្នាំកែរោគឈឺទៅពេទ្យប៉ុន្តែគុណមេត្តាបិតាហ្នឹងផងដែរ
ដែលទំនប់មរងដែលយើងបានធំមករស់រៀនមានជីវិតរៀនសូត្រចេះដឹងមានកិច្ចការងាររួទ្រព្យសម្បត្តិដើម្បីចិនជីវិតក្រុមគ្រួសារអីបានអានឹងគឺឧបការៈអំពីមេត្តាបិតាឲ្យយើងសិក្សារៀនសូត្រចំណេះវិជ្ជាហ្នឹងគឺជាមេត្តាបិតាហើយនឹងជំនួសហ្នឹងឯងចឹងហំប្រឹងធ្វើកិច្ចការងារសពគ្រប់ឲ្យកូន9នាក់10នាក់រៀនសូត្រនឹងហើយឲ្យម៉ែឪនឹងមានផ្សល់ទ្រព្យសម្បត្តិអីណាយណីអីច្រើនទៀតទៅហ្នឹងឯងដែលកូនខ្លះអកតញ្ញូណាមគ្គរមិលគុណម៉ែឪនឹងគឺអាចនឹងមើលងាយថាម៉ែឪក្រអីអីចឹងទៅហ្នឹងឯងមកណែនាំទូលមានព្រៀនប្រដៅអីមិនបានទេហ្នឹងឯងបើម៉ែឪឯងប្រកែកណាចាំបាច់ក្ររហាមអត់ផ្ទះនៅអីអីចឹងទៅធ្វើអីហ្នឹងគឺក៏អាចមានកូនចៅខ្លះក៏ណាមានកន្លងទៅហើយហើយខ្លះក៏មិនហ៊ានពោលស្ដីអីប៉ុន្តែវាអាចមានគំនិតគិតក្នុងចិត្តអីចឹងទៅទាំងអស់ហ្នឹងមកពីគិតមិនដល់នៅគុណគឺសេចក្តីល្អរបស់មេត្តាបិតាហ្នឹងដែលជាអបមានគុណដែលប្រមាណមិនបានប៉ុន្តែដល់ទៅគំនិតមិឆាទិដ្ឋិអញ្ចឹងទៅវាមិនបានពិចារណាចំពោះគុណគឺសេចក្តីល្អហ្នឹងសំបីតែ1 2ឬបន្តិចបន្តួចអីហ្នឹងក៏មើលមិនឃើញដែរដោយសារមិឆាទិដ្ឋិដែលយល់ថាមេត្តាបិតាបានគ្នារៀបការភរិយាស្វាមីទៅត្រូវមានកូនត្រូវចិញ្ចឹមកូនអីអីចឹងទៅវាបរិស័ទគុណគឺសេចក្តីល្អហ្នឹងអស់រលីងទៅហើយតែមិនបានយល់ថាពាក្យថាគុណហ្នឹងគឺសេចក្តីល្អដែលមាននៅក្នុងហាប្រតិក្នុងទឹកចិត្តមេត្តាបិតាមកលើកូនសេចក្តីល្អហ្នឹងដែលប្រព្រឹត្តទៅក្នុងជីវ័នមួយវរៈមួយវរៈមកលើកមកលើកហ្នឹងគឺក្រៃលែងទៅណាស់មានតែព្រះពុទ្ធអង្គទេដែលទ្រង់ជ្រាបនៅគុណមេត្តាបិតាដែលមានលើបុត្រធីតានឹងទៅបានតែយើងមានសមាទិដ្ឋិយើងបានឃើញណាទៅតាមវិជ្ជាយើងជាកូនហ្នឹងហ្នឹងឯងកំចាត់អវិជ្ជាដែលមិនដឹងគុណនឹងបានបណ្ណាបណ្ណាប៉ុណ្ណឹងភរយចឹងរកបានដោយក្រក៏រៀនបុព្វការីហើយនឹងកតញ្ញូកតវេទីបុគ្គលនេះរកបានដោយក្រពីព្រោះបុព្វការីវាមានបញ្ហាត្រង់តណ្ហាហ្នឹងឯងវាត្រូវកំចាត់ដោយករណាតណ្ហាហ្នឹងណាហ្នឹងឯងអញ្ចឹងគឺថាទោះជាវាមិនបានពេញ 100% ក៏ដោយ
កាលដែលកំចាត់តណ្ហាហ្នឹងវាអត់មានបំណងត្រូវការការតបស្នងសងត្រឡប់មកវិញហ្នឹងគឺគុណរបស់បុព្វការីចា៎តេតួងនិងករុណាណាដែលកំចាត់បងនៅតណ្ហាដូចជាករុណារបស់ព្រះបរមពុរិស័ទគឺថាព្រះអង្គសន្សំអប់រំរហូតបានជាព្រះសម្មាសម្ពុទ្ធមកពេញលិញតែម្ដងតែអង្គអត់មានតណ្ហាត្រូវការអីពីមនុស្សទេវតានឹងគឺពេញ 100% នៅក្នុងព្រះពុទ្ធអង្គនឹងឯងតែសម្រាប់យើងជាមេដាបិតាហ្នឹងគឺវាមិនបានពេញ 100% វិសាវានៅមានតណ្ហាដែលបំណងប្រាថ្នាការតបស្នងអីអីខ្លះខ្លះទៅតាមនឹងប៉ុន្តែគឺការកំចាត់តណ្ហាហ្នឹងនៅត្រង់ករុណានឹងឯងចា៎ហើយបើកតញ្ញូកតវេទីវិញត្រូវអាស្រ័យបញ្ញាកំចាត់អវិជ្ជាចឹងណាអវិជ្ជាដែលមិនដឹងគុណហ្នឹងត្រូវអាស្រ័យនឹងបញ្ញាហ្នឹងឯងករណានឹងបញ្ញាគឺជាគូនឹងគ្នាក្នុងការបំពេញអភិនិហាបារមីរបស់ព្រះបរមពុរិស័ទបញ្ញារបស់ព្រះអង្គបែបភៈឈោមមុខទៅរកព្រះនិព្វានប៉ុន្តែករណាធ្វើឲ្យព្រះអង្គធ្លាក់ចុះមកក្នុងវដ្តសង្សាររហូតចាប់តាំងពីព្រះពុទ្ធអង្គព្យាករមកគឺ4អសង្ខ័យមិនសែនកាប់នឹងគឺដោយបហប្រតិករណាណាបើចំពោះតែបញ្ញាព្រះអង្គត្រូវសម្រេចព្រះអរហន្តបានណាក្នុងជាតិនឹងជាសមេតបណ្ឌិតនឹងតែតាមមានគុណដែលត្រូវសម្រេចព្រះអរហន្តនឹងបានទៅណាដល់ព្រមដោយហេតុសម្បទានឹងនឹងបានព្រះពុទ្ធអង្គទ្រង់ព្យាករតែដែលជានិយតៈពុរិស័ទនឹងចឹងមានហេតុតែបានបំពេញមកជាតិនឹងបើប្រាថ្នាដុតនៅកិលេសបរិនិព្វានក្នុងជាតិនឹងប៉ុន្តែដោយជាប់ទៅដោយពោធិសត្វនឹងមកបហប្រតិករណានឹងអញ្ចឹងគឺព្រះពុទ្ធអង្គទ្រង់ជ្រាបថាទៀងតតប្រកាសជាបានត្រាស់ណាបានជាព្រះសម្មាសម្ពុទ្ធអញ្ចឹងគឺព្រះអង្គទ្រង់ព្យាករមកនឹងជានិយតៈពុរិស័ទនឹង4អសង្ខ័យមួយសែនកាប់នឹងគឺណាអស់តិចត្រឹមប៉ុណ្ណឹងនេះជាបញ្ញាធឹកហ្នឹងឯងបញ្ញាធឹកថាជាសទ្ធាធឹកវិរិយាធឹកអីហ្នឹងគឺថាគុណថែមទៅទៀតហ្នឹងគឺក្រានរំលឹកពីករណាហើយនឹងបញ្ញាទៀតព្រះអង្គបានត្រាស់ជាព្រះពុទ្ធមកក៏បើករណាគុណនិងបញ្ញាគុណហ្នឹងពេញលេញនៅក្នុងគុណគុណហ្នឹងចឹងកណាព្រះគុណព្រះអង្គតាមដែលនៅក្នុងអត្ថកថាអង្គុត្រនិកាយអត្តកនិបាត
ដែលរៀបរាប់អំពីសីហសេនាបតីដែលបានចោលនិក្រន់មកវាយបង្គំព្រះអង្គនៅនាគោដាគារសាលានាមហាវ័នចិត្តក្រុងវេសាលីនៅគុណចាស់ពុទ្ធបរិស័ទយើងក៏ឮប៉ុណ្្នឹងទៅដឹកឃើញប៉ុណ្ណាហ្នឹងឯងហ្នឹងគឺដីជ្រះថ្លាមហាកុសលកើតឡើងតែវាគ្មានយើងអីណាទៀតអ្នកដឹកឃើញទេគឺដឹកឃើញទៅជ្រះថ្លាជាស្លាជាសពហ្នឹងជាមហាកុសលហើយអាមួយយើងនឹកឃើញទៅអាឡោះអាឡៃសង្កេះសង្កោចអាហ្នឹងជាអកុសលទេគាត់ណាបងប្អូនកូនចៅអីដែលមិនតាន់បានសិក្សាអប់រំចិត្តនៅក្នុងពធัวមានអនុសាវរីសង្កេះសង្កោចហើយចូលចិត្តស្ដាប់ភ្លេងអីសង្កេះសង្កោចអីពីរោះណាសង្កេះសង្កោចលួងលោចហ្នឹងអាហ្នឹងសង្កេតមើលចិត្តណាហ្នឹងឯងវាលំបាកនឹងសង្កេតទៀតព្រោះវាអត់ចេះវាអត់ដឹងថាចិត្តយ៉ាងម៉េចជាកុសលចិត្តយ៉ាងម៉េចជាអកុសលប៉ុន្តែអាភិបសង្កេះសង្កោចនឹកកលោះអាឡ័យអនុសាវរីនឹកឯណេះនឹកឯណោះនឹកអ្នកនេះនឹកអ្នកនោះនៅពេលដែលឮបទភ្លេងហ្នឹងណាហ្នឹងឯងនឹងជាអកុសលណាគាត់ណាអកុសលហ្នឹងវាអាចទាញយកអកុសលកម្មឯណានេះមួយជាចនកបច្ច័យឲ្យបដិសន្ធិក្នុងអបាយភូមិបានណាគាត់ណាជាតិរិឆានអីអីចឹងទៅកណ្ណាសំណាញ់អបាយភូមិហ្នឹងឯងអន្ធភូតោអយ៉ាងលោកោតនុកេថាវិបស្សតិសកណ្ណោជាលមតោវៈអបោសក្កេយកេចតិកណ្ណាសំណាញ់អបាយភូមិហ្នឹងឯងដូចជាបាក់សៃដែលជាប់នៅក្នុងសំណាញ់ព្រៀនអញ្ចឹងបាក់សៃដែលជាប់នៅក្នុងសំណាញ់ព្រៀនហ្នឹងរួចតិចណាស់ហ្នឹងឯងរួចហ្នឹងគឺទៅកាន់សុគតិភពហ្នឹងណាទៅកាន់ស្ថានសួគ៌ហ្នឹងវាតិចណាអបោសក្កាយកចតិហ្នឹងប៉ុណ្ណាហ្នឹងឯងសំណាញ់អបាយភូមិអញ្ចឹងវាផ្ទុយមកវិញណាអាការដែលយើងមានចិត្តជ្រះថ្លានេះទៅណានៅពេលដែលយើងនឹកឃើញហើយចិត្តហ្នឹងជ្រះថ្លាអត់មែនជាទុកទេណាហ្នឹងគឺប្រកបតដោយបិតិប្រកបតដោយសោមនស្សរីករាយហ្នឹងឯងអាហ្នឹងជាមហាកុសលទាំងស្ងប់រងាប់អប់រំឲ្យបានទៅជាសមាធិទៅក៏បានតាមរយៈនៃចិត្តដែលស្ងប់ហ្នឹងដោយសតិសម្បជញ្ញៈធនៈសមថៈដែលដឹងថាចិត្តស្ងប់ហ្នឹងជាកុសលដែលចម្រើនទៅហៅថាសមថៈភាវនីចម្រើនសេចក្តីស្ងប់ហ្នឹងអាហ្នឹងដឹងថាចិត្តដែលស្ងប់ហ្នឹងជាកុសលគឺវាស្ងប់រាគៈទុស្សៈមោហៈស្ងប់អកុសលនិវរណៈអប់រំអាហ្នឹងវាខុសគ្នាខុសគ្នាពីរឿងកូនចៅចូលចិត្តដាប់បទភ្លេងខ្លះក៏ចូលចិត្តរីករាយតែលងតុងឆាំងយ៉ាងទៅអាហ្នឹងក៏វាជារឿងលោភៈប៉ុណ្ណាហើយចូលចិត្តដាប់
អីសង្ហេសង្ហោចនឹករលឹកអនុស្សាវរីយ៍លួងលោចអាហ្នឹងក៏អកុសលហ្នឹងឯងកុំសន្សំកុំអប់រំចិត្តហ្នឹងណាហ្នឹងឯងដឹងថាចិត្តអញ្ចឹងវាកើតឡើងហើយយើងមិនអាចធ្វើទុកក្នុងចិត្តជាមួយនឹងអារម្មណ៍ហ្នឹងបានទេដោយថារូបហ្នឹងឬក៏សំឡេងហ្នឹងវាអូសទាញចិត្តហ្នឹងទៅអញ្ចឹងតែហ្មងគឺត្រូវដូរអារម្មណ៍ទាំងសមថៈត្រូវដូរអារម្មណ៍ក៏ណាយើងមិនអាចមានកម្លាំងថ្នាក់វិបស្សនាដែលកំណត់ទៅលើអារម្មណ៍នឹងបានវាត្រូវអារម្មណ៍នឹងជាបច្ច័យនៃចិត្តរវើរវាយហ្នឹងគឺត្រូវដូរអារម្មណ៍តែត្រូវពឹងសមថៈជាកម្លាំងក្នុងការឈួរឡើងនៃវិបស្សនាតែអាស្រ័យកម្លាំងសមថៈដូរអារម្មណ៍ដូរមកស្ដាប់ធัวវិញទៅដាប់ប្រសងសោតធัวវិញទៅយើងមើលចិត្តសង្កេតមើលយើងរៀនសង្កេតសំខាន់ណាស់រៀនសង្កេតចិត្តហ្នឹងឯងនៅពេលដែលចិត្តជាអកុសលកើតឡើងវាមានប្រភេទណាមិនស្ងប់ហ៎មិនស្ងប់មិនរីករាយមិនស្រស់ថ្លាណាលងលោចឬក៏ថាផ្លើតផ្លើនអីទៅហ្នឹងហួងហែងបំណងប្រាថ្នាអីអីទាំងអស់ហ្នឹងត្រូវត្រឡប់មកដាប់ប្រសងសោតធัวឬក៏សំខាន់ណាដែលពុទ្ធបរិស័ទយើងជ្រះថ្លានឹងសង្វេជញ្ញត្តិស្ថាននេះរហូតដល់ព្រះពុទ្ធអង្គសម្ដែងថាអត់ទៅកណ្ដាបាយភូមិទេវាតេតួងទៅនឹងការដែលមានសទ្ធាមានសេចក្ដីស្រឡាញ់គោរពចំពោះព្រះអង្គវិបស្សនាញាណដែលបានដឹងគឺនៅជាបថុជនមែនប៉ុន្តែថាជាកល្យានបថុជនមានវិបស្សនាថ្នាក់បច្ចយៈបរិគ្គហញ្ញាណដែលស្មើនឹងកង្ខាវិតរណវិសុទ្ធិដឹងនាមរូបព្រមទៅដោយបច្ច័យគណៈអានឹងគឺមានកតិទៀងទៀតសក្កបរាយណាគឺមានសក្កស្ថានសួរជាណាជាខាងមុខណាជាសម្បរាយិកភពនឹងគឺធានាធានាមិនខុសពីស្ថានសួគ៌នឹងទេអត់មានអបាយភូមិអីទេគឺដោយសារមហាកុសលនឹងមានកម្រិតធានាបានអញ្ចឹងគណាវាអត់មានដៅហាយស្ដាយក្រោយអីទៅទេព្រោះបានដឹងនាមរូបព្រមទៅដោយបច្ច័យទៅវាអត់មានបន្ទោសអ្នករតីអត់បន្ទោសខ្លួនឯងអីទេដោយសារឃើញបរមត្តធัวក្នុងជីវិតយើងជីវិតអ្នករតីអីអីហ្នឹងវានៅលើបច្ច័យអញ្ចឹងវាអត់មានចាប់យកតួបច្ច័យហ្នឹងមកធ្វើខ្លួនឯងឬថាជាអ្នករតីអីទេគឺបានដូចថាឃើញនៅវត្តដាក់ហ្នឹងវាមិនមែនជារបស់យើងគឺវាមិនមែនយើងអ្នកធ្វើអញ្ចឹងវានៅលើបច្ច័យយ៉ាងម៉េចយ៉ាងម៉េចវាអត់ឲ្យខ្វល់ទេវាអត់ឲ្យចាប់យកមកឲ្យកង្វល់ដែលទៅកាន់អបាយភូមិមេចិត្តហ្នឹងគឺធានាថាទៅកាន់ស្ថានសួគ៌ហ្នឹងពុទ្ធរិកាទៀតណានៅខាងចុងអលកតូបមសោតហើយព្រះអត្តកថាលោកបញ្យលកន្លែងហ្នឹងច្បាស់លាស់ទៅណាស់
អានឹងគឺយើងទៀងផ្ទាត់ទៅនឹងក្នុងមហាបរិនិព្វានសូត្រដែលព្រះអង្គសម្ដែងពីបុគ្គលដែលមានសេចក្តីជ្រះថ្លានៅដំណើរជួបជុំសព្រះមចារីអីអីនៅក្នុងសង្វេជាញ្ញត្តិស្ថានកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងសម្ដែងបឋមចក្រកន្លែងព្រះអង្គបរិនិព្វានហ្នឹងក៏មានការរាប់បញ្ចូលទៅក្នុងទីកន្លែងផ្សេងផ្សេងទៀតដែលយើងជ្រះថ្លាដូចជាសាវត្ថីណាមហាវិហារចេតពន្ធអីអីហ្នឹងវេលវ័នបិលផោះនិក្រូធារាមអីអីជាដើមហ្នឹងចឹងហ្នឹងចឹងទៅអាហ្នឹងដែលយើងសប្តាហ៍ថ្ងៃនេះគឺមានសំណាងពុទ្ធបរិស័ទយើងបងប្អូនកូនចៅអីដូចថាធនធានលមៈលមមអីចឹងក៏អាចជើញទៅបានហើយគុណចាស់នឹងឯងបានការទំនប់បំរុងអីពីញាតញោមអីអីទៅតាមរយៈនៃបាបិចិត្តអ្នកមានសិលហ្នឹងឯងធ្វើឲ្យអ្នកឧបត្ថម្ភទំនប់បំរុងហ្នឹងគឺថាពេញចិត្តទៅតែហ្មងណាហ្នឹងឯងបាននិមន្តទៅរឿយរឿយអីអីចឹងគឺសម័យកាលសំណាងចឹងហ្នឹងឯងសំណាងត្រង់ដែលថាមានយានជំនិះមានអីមន់ជើញអីទៅបានចឹងចឹងណាហើយយើងមានរូបភាពអីអីផ្សព្វផ្សាយបានសង្គ្រោះចូលក្នុងធម្មទានចឹងទៅហ្នឹងឯងព្រោះជាការប្រកាសសម្ដែងពុទ្ធប្រវត្តិផ្សេងផ្សេងហើយពាក្យថាធម្មយាត្រាហ្នឹងគឺមានការសម្ដែងពធัวក្នុងហ្នឹងតាមរថយន្តក៏ពធัวដល់ទីកន្លែងក៏ពធัวចឹងទៅបានឈ្មោះថាធម្មយាត្រាមិនពាក្យហ្នឹងតែស្រុកយើងឯងស្រុកអ្នកកាន់ពុទ្ធសាសនាដីទីទៀតក៏ប្រើពាក្យធម្មយាត្រាហ្នឹងដែរចឹងក៏ណាយើងប្រើដូចថាចំឡងពីគ្នាចឹងទៅក៏បានមិនដឹងជាថាវាកើតពីប្រទេសណាមុនពីក្រុមណាមុនអីចឹងទៅទេប៉ុន្តែថាឲ្យតែបានសំរុំទៅគឺយើងក៏ដឹងថាពាក្យហ្នឹងសំគូនឹងប្រើប្រាស់ចឹងទៅក្នុងធម្មយាត្រាហ្នឹងពីព្រោះដំណើរប្រព្រឹត្តទៅដោយពធัวទាំងការសោតធัวទាំងការសំដែងធัวទាំងធัวដែលត្រូវបរិបត្តិតបូជាដោយថាត្រូវសមាធិសិលឬក៏ត្រូវប្រតិបត្តិដែលទៅតាមអវាទានុសាសនីអីអីហ្នឹងក្នុងការបូជាព្រះអង្គអញ្ចឹងនឹងធម្មយាត្រាហើយហើយធម្មយាត្រាច្បាស់លាស់ពិតប្រាកដគឺដំណើរដង្ហែព្រះពុទ្ធអង្គទៅកាន់ព្រះនិព្វានចឹងចឹងណាគឺសំដៅយកអរិយមគ្គប្រកបព្រះអង្គ8ប្រការហ្នឹងឯងហ្នឹងគឺធម្មយាត្រាចេញអំពីព្រៃមោហន់ឬក៏ចេញអំពីភពហ្នឹងត្រូវយាត្រាទៅតាមអរិយមគ្គអង្គ8ហ្នឹងដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងដល់សមណទេវបុត្រណានៅក្នុងអច្ឆរាសូត្រណាហ្នឹងឯងដែលសមណទេវបុត្រហ្នឹងទូលសួរព្រះអង្គអំពី
ដំណើរយាត្រាដែលចេញអំពីភពចេញអំពីទេវលោកចេញអំពីនន្ទនៈវណ្ណឧទ្យានដែលមានស្រីទេពអប្សរអីអីទាំងអស់ហ្នឹងគឺប្រើពាក្យថាយាត្រានឹងឯងចឹងកណាខាងមេយាត្រាភវិសតិហ្នឹងតើខ្ញុំព្រះអង្គហ្នឹងត្រូវធ្វើដំណើរចេញណាយ៉ាងម៉េចបានទៅអញ្ចឹងបានព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីព្រហ្មយានកូនណាដែលធ្វើដំណើរហ្នឹងគឺព្រះអង្គប្រកាសអរិយមគ្គអង្គ8ចឹងធ្វើឲ្យសមណទេវបុត្រហ្នឹងសម្រេចសោតាបត្តផលទៅហ្នឹងគឺធម្មយាត្រាហ្នឹងយើងណាយកពាក្យធម្មយាត្រាហ្នឹងមកចឹងទៅក៏យើងនឹករលឹកជ្រះថ្លាដូច្នេះក្នុងសេចក្តីនេះខ្ញុំណារន់តែជាការរៀបរាប់អំពីដំណើរជីវិតរបស់យើងដែលត្រូវចាកចេញអំពីលោកនេះដែលយើងរៀនក្នុងការលះបង់នឹងណាជារឿយរឿយបណ្ដើបណ្ដើព្រោះយើងមុខតែលះបង់ចោលទៅទេដោយមរណសតិដែលយើងកូនចៅមានមេត្តាបិតានឹងជាទីរលឹកស្រាប់ហើយគាត់មានភាពកក់ក្ដៅជាមលុបណាតិចរបស់យើងតែថាគាត់ក៏បានជ្រាបដឹងហើយក្នុងដំណើរជីវិតនឹងចាស់ទៅចាស់ទៅมันអាចនៅជាមួយនឹងកូនចៅអីរហូតអញ្ចឹងមានតែឲ្យកូនសិក្សារៀនសូត្រណាមានចំណេះចេះដឹងមានការងារក្នុងសង្គមនឹងចាំជីវិតមានក្រុមគ្រួសារអញ្ចឹងដល់ពេលវេលាគឺពិតប្រកបមែនអញ្ចឹងពិតប្រកបមែនអញ្ចឹងយ៉ាងណាសេចក្តីស្លាប់របស់យើងនឹងក៏ពិតប្រកបមែនអញ្ចឹងដែរនឹងឯងគឺថាអត់មានសង្ស័យអីក្រែងលោ 95% ពិតនៅអា5ទៀតមិនពិតអីអត់ទេគឺថាថ្ងៃមួយដែលយើងត្រូវចាកលោកនឹង 100% អញ្ចឹងមរណសតិតាមយើងគិតយើងថាអញ្ចឹងហើយប៉ុន្តែឲ្យចិត្តនេះវាធ្លុកវាធ្លាក់ចុះទៅក្នុងអាមរណសតិហ្នឹងឲ្យវាបានឡើងភាគរយនឹងឯងយើងគិតថាមុខឲ្យស្លាប់ប៉ុន្តែអាសេចក្តីប្រមាទនេះនឹងឯងពីព្រោះវាអត់មានមរណសតិអញ្ចឹងទៅយើងមិនបានប្រឹងប្រែងត្រៀមរៀបចំក្នុងដំណើរជីវិតដែលត្រូវចាកលោកនឹងទៅឲ្យបានពេញលេញទេត្រូវចំណាយពេលវេលាទៅជាមួយនឹងសម្បត្តិនៅក្នុងលោកនេះនឹងឯងដូចថាបណ្ណងបច្ចេកក៏មានឬក៏បំពេញទៅតាមចំណង់ដែលត្រេកអអានឹងគឺត្រូវស៊ីពេលវេលាទៅច្រើនតែប៉ុណ្ណាដើម្បីអ្វីអ្វីដែលត្រូវចោលទៅនៅក្នុងលោកនេះប៉ុណ្ណាអញ្ចឹងគឺយើងត្រូវពិចារណាឲ្យយល់ខ្លួនឯងប៉ុណ្ណាក្នុងជីវិតនេះគឺយើងនៅក្នុងកំណើតជាមនុស្សតាលមុំមុំគ្រាន់តែការរស់នៅ
ដើម្បីបានជាភូមិឋានជាទីតាំងក្នុងការដែលយើងអប់រំទៅដោយសទ្ធាសិលសតៈចាគៈបញ្ញាសទ្ធាសិលសតៈចាគៈបញ្ញាហើយក្នុងបញ្ញាហ្នឹងគឺរហូតដល់ទៅចាក់ធ្លុះអរិយសច្ចធម៌ទៀតផងទៀតដែលព្រះអង្គសំដែងសម្បរាយិកដ្ឋៈហ្នឹងណាតួបញ្ញាហ្នឹងដោយបញ្ញាសម្បទាហ្នឹងដល់ទៅចាក់ធ្លុះសច្ចធម៌ទៀតព្រោះណានៅក្នុងឋានៈជាព្រះសេខបុគ្គលដែលនឹងត្រូវទៅកាន់លោកខាងមុខមែនប៉ុន្តែទៀងតែមិនទៅអបាយភូមិទៀតទៀងតែពីសុគតិភពហើយទៀងតែពីសម្រាប់ព្រះអរហន្តអាចបរិនិព្វានក្នុងទេវលោកព្រហ្មលោកទាំងទៅមិនត្រឡប់មកមនុស្សវិញក៏បានដែរដោយបាសិកាវិសាខាលោកសិទ្ធិអនាតបិណ្ឌិតអីជាដើមហ្នឹងទៅណាឬក៏ដូចជាមគ្គមេនុបអីរឿងរ៉ាវហ្នឹងគឺណែគាត់អាចមិនបានជ្រាបប្រកាសថាកំណើតគាត់នឹងជាកំណើតមនុស្សចុងក្រោយហ្នឹងឯងអាចមិនជ្រាបអាចមិនដឹងអាចមិនប្រកាសហ្នឹងឯងប៉ុន្តែទីបំផុតគឺថាមគ្គមេនុបនឹងជាកំណើតមនុស្សរបស់គាត់ចុងក្រោយពីព្រោះតែសពថ្ងៃជាប្រអិនហ្នឹងហើយប្រអិនជួបព្រះសម្មាសម្ពុទ្ធនៅក្នុងសកបញ្ញហសោតសម្រាប់សោតាបត្តផលនៅលើផែនដីតើនៅអន្តសាលោកហេខាងកើតឈៀងខាងជើងនៃភ្នំកិច្ចកោតហ្នឹងឯអេសានក្រុងរាជគ្រឹះហ្នឹងគាត់ណាណានៃភ្នំវេតយិកៈហ្នឹងមានណាគូហេឈ្មោះអន្តសាលគូហេហ្នឹងកទេវរាជនិងទេវតារាប់ម៉ឺនទៀតមានបញ្ចសិក្ខាគន្ធពទេវបុត្រសរិយវច្ចសាអីអីទាំងអស់ហ្នឹងទៀតសម្រាប់សោតាបត្តផលនៅពេលហ្នឹងហើយសកទេវរាជអត់មានត្រឡប់មកជាមនុស្សវិញទេហ្នឹងឯងក្នុងអត្ថកថាបុគ្គលបញ្ញត្តិណាដែលសម្ដែងនៅក្នុងសត្តខតង្គបរមោណានឹងជាមួយនឹងទេវបុត្រតីតីទៀតក៏ណាហើយក្នុងនោះលោកសិទ្ធិអនាតបិណ្ឌិតបាសិកាវិសាខាហ្នឹងដែលនៅទេវលោកជាន់ទី4ទី5ហ្នឹងក៏អត់មានត្រឡប់មកបដិសន្ធិជាមនុស្សវិញដែរហ្នឹងឯងហ្នឹងគឺការដែលពុទ្ធបរិស័ទយើងនឹករលឹកឃើញធម្មគុណទាំងដែលស្រោចស្រង់សត្វលោកទៅតាមរបៀបហ្នឹងអញ្ចឹងយើងកុំចេះតែដូចថាជ្រប់ងប់ជាមួយគ្នានឹងសម្បត្តិបន្តិចបន្តួចលោកីធ្វើឲ្យខាតការបំពេញឧបនិស្ស័យដើម្បីផលដល់ក្រៃលែងគឺលោកុត្តរៈដែលធានាថាមិនទៅកណ្ដាបាយភូមិហ្នឹងឯងចឹងដូចជាការដែលយើងត្រូវបានឱកាសពេលវេលារក្សាឧបោសត្តសិលចឹងទៅហ្នឹងឯង
លោកបាសិកាគ្រាជាយាគាត់រក្សាបោសត្តសិលរបស់គាត់ចឹងទៅយើងជាកូនក៏ទទួលមរតកហ្នឹងហើយក៏ជាសម្បត្តិដែលយើងត្រូវអភិវឌ្ឍឲ្យចម្រើនទៅទៀតហ្នឹងហើយទៅទិសបុណ្យកុសលហ្នឹងជូនគាត់ចឹងទៅហ្នឹងឯងជាមួយគ្នានឹងការដែលយើងត្រូវជួយខ្លួនឯងឲ្យតាន់ពេលវេលាយើងធ្វើបុណ្យហ្នឹងក៏មានពធัวដើម្បីបានជាទីរលឹកចាំទៅដើម្បីក្រើនរំលឹកស្មារតីឲ្យបានតាន់ពេលវេលាពីព្រោះអាតាន់ពេលវេលាហ្នឹងវាដូចយើងទៅពេទ្យអញ្ចឹងណាហ្នឹងឯងវាតាន់ពេលទៅវាបានពេទ្យសង្គ្រោះបានអញ្ចឹងណាហ្នឹងឯងដល់ទៅយើងវាចេះតែវល់អំអក់ទៅខ្ជិលទៅពេទ្យអីផងទៅដល់ទៅពេលវាខ្លាំងជំងឺរូបរិទ្ធបានទៅពិនិត្យវាហួសហ្នឹងឯងពេទ្យថាវាហួសដូចអ្នកគ្រូជាថៅព្រៃវែងអញ្ចឹងពេទ្យគាត់ថាហួសហ្នឹងហើយជំងឺគាត់ហ្នឹងវាឈឺរាប់ឆ្នាំមកហើយសៃឈាមបេះដូងអីហ្នឹងឡាប់ឈឺស្លាប់លើឡានអីទៅតាមបន់អីក៏មានដែរហ្នឹងឯងអាហ្នឹងវារាប់ឆ្នាំច្រើនឆ្នាំមកហើយអញ្ចឹងទៅហ្នឹងឯងដល់មកគាត់មុននឹងបាត់បង់ជីវិតពីរបីថ្ងៃអីអញ្ចឹងទៅគ្រូពេទ្យថាវាហួសហួសនឹងការព្យាបាលនឹងអញ្ចឹងអាហ្នឹងគ្រាន់តែរំលឹកអំពីរឿងបច្ចុប្បន្នភាពដែលយើងជួបនឹងពុទ្ធសាសនានេះហ្នឹងឯងកុំឲ្យវាហួសពេលដោយសារថាយើងវារវល់ជាមួយគ្នានឹងសម្បត្តិលោកីអីនឹងការសែបសោយណាសបាយរីករាយឬក៏ថាប្រៀបធៀបនឹងប្រជែងវាមានអាត្រេកអររីករាយឬយើងកើតមកឃើញពលឺថ្ងៃហើយអាយុ2 3ឆ្នាំនឹងវាពេញរពឹសនៅតូចនឹងដោយសារថាវាចេះតែឃើញអីប្លែកហ្នឹងឯងហើយឆ្ងល់សួរម៉ាក់សួរប៉ាសួរណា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 អីហ្នឹងអានេះអីហ្នឹងឯងអារបស់ហ្នឹងក៏សួរអាពាកហ្នឹងដែលម៉ែឪនិយាយប្រាប់ចេះប្រាប់អញ្ចឹងហ្នឹងក៏អានឹងអីអានឹងឯងគឺវាអត់ដឹងសេចក្តីវាដឹងតែពាកហើយម៉ែឪក៏ប្រាប់ពន្យល់ឲ្យស្រួលតាមនឹងទៅគឺថាកូនហ្នឹងប្រាប់តែម្ដងគ្នាចាប់បានអញ្ចឹងហ្មងតែនឹងឯងវាប្រុងចាំតែទទួលប៉ុណ្ណាពាកទទួលសេចក្តីហ្នឹងនឹងឯងអញ្ចឹងមាតាបិតាហ្នឹងជាបុព្វាចារ្យហ្នឹងណាជាគ្រូដើមរបស់កូនហ្នឹងគឺបង្ហាត់បង្រៀនមែនទេមុនចូលសាលាហ្នឹងអានេះអីអានេះអីអានេះអីហើយម៉ែឪអត់ចេះធុញទេអអនឹងកូនសួរឆ្ងល់ចេះដឹងនឹងឯងចេះដឹងអីមួយមុខអមួយមុខចេះដឹងអីមួយមុខអមួយមុខយើងហ្នឹងណាដែលម៉ែឪស្រឡាញ់យើងអជាមួយនឹងយើងហ្នឹងគ្រប់គ្នាហ្នឹងណានឹងឯងយើងនឹករលឹកទឹកចិត្តរបស់គាត់ចឹងមើលយើងមិនចាំអីយ៉ាងម៉េចក៏យើងដឹងជាមួយនឹងកូនយើងដែរមានខុសអីគ្នា
យើងមានចិត្តយ៉ាងម៉េចជាមួយនឹងកូនយើងហ្នឹងម៉ែឪមានចិត្តអញ្ចឹងជាមួយនឹងយើងហ្នឹងមានតែក្រៃលែងជាងយើងទៅទៀតអញ្ចឹងទៅអញ្ចឹងណាអាហ្នឹងឯងនេះគឺចង់លើកជាឧទាហរណ៍ទេថានៅក្មេងវារពឹសមកពីចង់ដឹងអ្វីអ្វីហ្នឹងឃើញតែអីលឿងលឿងក្រហមក្រហមហ្នឹងនៅកូនង៉ែតហ្នឹងក៏សប្បាយញញឹមដាក់ទៅហ្នឹងឯងចងកណាត់ក្រហមតេតតោតតេតតោតនៅពីលើរឹងហ្នឹងសើចសប្បាយអញ្ចឹងទៅយ៉ាងណាមិញគឺថាអារម្មណ៍ជាទីរីករាយហ្នឹងវាមានរហូតណាធំពេញវ័យឯងវាមានទៅតាមអាចំណងអាកិលេសដែលកើតឡើងហ្នឹងធ្វើឲ្យមានការចេះស្រឡាញ់ទៅរូបរូបសម្លេងគ្រិនរស់ផតពៈផ្នែកខាងកាមគុណហ្នឹងទៅទៀតដែលនៅពីកមារវ័យអត់មានណាពេញវ័យទៅវាចេះមានសេចក្តីស្រឡាញ់ថែមទៅទៀតច្រើនទៅទៀតហ្នឹងឯងរវាងបារោះស្ត្រីអីអីហ្នឹងរហូតចេះស្រឡាញ់លៀបយោះចេះស្រឡាញ់គេឈ្មោះអីអីចឹងទៅដែលនៅពីតូចអត់មានការចេះដឹងច្រើនអីចឹងទេចេះតែជាមួយគ្រឿងលេងគ្រឿងញ៉ាំអីអីចឹងទៅទេហ្នឹងឯងអាហ្នឹងគឺយើងនឹករលឹកថាកិលេសវាចម្រើនឡើងដូចស្នែងគោវាចម្រើនតាមខ្លួនរបស់វាអញ្ចឹងចម្រើនឡើងអញ្ចឹងដូច្នេះគឺយើងត្រូវឲ្យយល់ថាកិលេសវាចម្រើនហ្នឹងគឺវាសិតតែជាគ្រឿងសង្កត់សត្វលោកឲ្យជាប់ក្នុងភពហើយតែប្រមាទទៅនៅក្នុងបញ្ញវរិយអកុសលកម្មអបាយភូមិទៅតែម្ដងអញ្ចឹងក៏ណាហ្នឹងហើយអញ្ចឹងបានយើងមកជួបពធัวនេះគឺយើងត្រូវពិចារណាឲ្យឃើញថាយើងចំណាយពេលវេលាច្រើនណាស់សឹងតែមួយជីវិតទៅជាមួយគ្នានឹងការសែបសោយហ្នឹងហើយវាទាក់ទងនឹងសោកសៅមនុស្សដែលចងសត្វលោកហ្នឹងកោយសាការសោយអារម្មណ៍ហ្នឹងទេអាសោកសៅមនុស្សហ្នឹងដែលធ្វើឲ្យសត្វលោកជាប់ជំពាក់ហ្នឹងពុទ្ធដីកាហើយដែលសត្វលោកជាប់ជំពាក់ជាមួយនឹងអវ័យវ័យហ្នឹងដោយសារវាមានអសាតៈហ្នឹងឯងវាមានអញ្ចឹងប៉ុន្តែមែនសេចក្តីសោកណាដែលប្រសិជាទោសក៏មានដែរមិនចង់ទាញយើងឲ្យមករត់សេចក្តីទុកក្នុងពុទ្ធសាសនានឹងគឺអត់សบายអីមានតែទុកក្រៀមក្រោះអីចឹងកាន់សិលអីចឹងមែនទេទាំងកូនចៅក៏ចេះតែនៅក្នុងការយល់ច្រឡំឬក៏ការមិនដឹងក្នុងពុទ្ធសាសនានេះមានសេចក្តីសុខរហូតដល់ទៅនេកមៈសុខណាស្ដេចចក្រពត្តិក៏លះបង់សម្បត្តិដែលជារតន7ប្រការត្រៃលែងបណ្ណាសេរីសម្បត្តិរបស់មនុស្សអស់ត្រឹមសម្បត្តិស្ដាច់ចាក់នឹងឯងព្រះអង្គចូលកាន់ភ្នួសបួសជាបព្វជិតបានទៀតហើយសេចក្តីសុខរបស់ព្រះអង្គនឹងត្រៃលែងណាស់ក្នុងសាសនាព្រះអរិយមេត្រីយើងហៅព្រះសាអានឹងកាលនឹងមានស្ដាច់ចាក់ទៀតអានិសង្ឃកសាងកត់ថ្វាយព្រះវិជ័យកពុទ្ធនឹងបានបន្ថែមពីលើរតន7ប្រការនោះប្រាសាទកែវ7ប្រការដោយឡែកផ្សេងទៅទៀតហ្នឹងឯង
ហើយព្រះអង្គនៅតែលះបង់បាននៅបួសមានតែក្តីសុខនៅក្នុងអរហត្តផលនឹងគឺសុខក្នុងព្រះនិព្វាននៅជាស្ដេចចរតនៈ7ប្រការមានរតនៈអីជានិព្វានរតនៈហ្នឹងនិព្វានចូលក្នុងព្រះធម្មរតនៈចឹងហើយរតនៈ7ប្រការអត់មានរតនៈណាឲ្យព្រះអង្គរីករាយដែលជាព្រះធម្មរតនៈទេដល់មកនៅក្នុងពភ្នោះទៅសម្រាប់ព្រះរហັດទៅចូលអរហត្តផលទៅគឺរីករាយនៅក្នុងបឋមរតនៈគឺព្រះនិព្វានហ្នឹងហើយរីករាយហ្នឹងគឺប្រសិជ្ជៈទោសហ្នឹងទីក្តីសុខហ្នឹងជាលោកតរៈមានទីក្តីសុខក្រៃលែងអញ្ចឹងណាមិនពធัวហ្នឹងណែនាំឲ្យយើងមិនសប្បាយមិនរីករាយជាមួយសម្បត្តិក្នុងលោកហ្នឹងសម្បត្តិលោកកៃហ្នឹងអីទៅហើយដូចថាចង់ឲ្យមកទុកមកលំបាកអីអីមិនមែនទេចឹងហើយមិនមែនសម្រាប់តែចាស់ចាស់ទេព្រោះសេចក្តីសុខនេះជាបរមត្តទៅចឹងតែណាមានរឿងចាស់រឿងក្មេងអីណាព្រោះណាក្រាន់តែថាយើងសម្គាល់ទៅលើក្មេងក្មេងចូលចិត្តសប្បាយរីករាយនៅក្នុងលោកនឹងអញ្ចឹងទៅសម័យពុទ្ធកាលមើលអាយុ7ឆ្នាំតាំង10ឆ្នាំផងមកបួសជាសាមណេរហ្នឹងណាសម្រាប់ព្រះរហັດហ្នឹងឯងអញ្ចឹងទាំងសាមណេរសាមណេរីអីអីហ្នឹងសម្បើមអង្គអញ្ចឹងទៅហ្នឹងក្មេងប៉ុណ្ណាទៅទៀតមិនតាន់10ឆ្នាំផងហ្នឹងហើយមកទទួលលោកកតរៈសុខហ្នឹងឯងអញ្ចឹងគឺមិនសម្រាប់ចាស់ក្មេងអីទេព្រោះសេចក្តីសុខគឺសុខហើយមិនមែនថានៅក្មេងស្ដាយសេចក្តីសុខក្នុងការលេងសេចក្តីសុខក្នុងកាមគុណអីមិនតាន់បានបរិភោគឆែបសោយអីអីគឺអត់មានការលះអាល័យដៅកាហាយស្ដាយក្រោយអីនៅក្នុងណាព្រះអរិយបុគ្គលរហូតដល់ទៅព្រះអរហន្តនឹងគឺមិនមានទេព្រោះសេចក្តីសុខដែលជានេកមៈសុខដែលជាវិវេកសុខដែលជាឧបសមៈសុខដែលជាសម្ពោធិសុខគឺសេចក្តីសុខក្នុងផលសមាបត្តិទានសម្ពោធិសុខហ្នឹងមានព្រះនិព្វានជាអារម្មណ៍ណាដូចជាបរិជាឡើងកាន់វិមានប្រសាទសោយកយាឬក៏ទ្រង់ព្រះបន្ទុំអីអីហ្នឹងសុខក្នុងកលាបន្ទុំតេនសយនាអីអីអញ្ចឹងគឺក្នុងផលសមាបត្តិដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងមានព្រះនិព្វានហ្នឹងជាកយាជាតេនសយនាអញ្ចឹងហ្នឹងឯងក្រាន់តែប្រៀបវាមិនមានរស់អីក្នុងលោកហ្នឹងឲ្យមកប្រណិតណាបណៃតាធម្មាដូចជាព្រះនិព្វានហ្នឹងនោះទេហ្នឹងឯងអញ្ចឹងគឺនៅក្នុងសិក្ដីនេះកូនចៅក៏បីបានជ្រាបថាយើងស្ដាយពេលវេលាមួយថ្ងៃនេះដែលយើងបានជួបពធัวនេះណាអញ្ចឹងទៅយើងអត់បានទទួលយកពធัวហ្នឹងមកសិក្សាអប់រំចិត្តហ្នឹងឯងចឹងយើងធ្វើម៉េច
យើងមានពេលវេលាមួយថ្ងៃមួយថ្ងៃហ្នឹងវាមិនមែនរវល់កិច្ចការងារទៅទាំងអស់ទេយើងត្រូវតែរកចំណេះដឹងអំពីព្រះពុទ្ធដីកាគឺព្រះធម៌បត្រៃបីដកអត្តកថាដែលកម្រកើតមានក្នុងលោកហ្នឹងត្រូវតែសន្សំមួយថ្ងៃមួយថ្ងៃហ្នឹងចឹងយើងរងចាំពេលនេះពេលនោះមិនបានទេចឹងអានឹងវាជារឹករបស់កិលេសទេដែលវាចេះតែគិតថារងចាំពេលនេះពេលនោះហ្នឹងវាជាលេសរបស់កិលេសទេប៉ុន្តែបើថាជាមហាកុសលគឺអត់មានថាអាងលេសថាវល់ណាស់ឬនៅក្មេងណាស់អីចឹងទៅចាំពេលនេះពេលនោះគឺអត់ទេចឹងគឺរបៀបដូចថាយើងឃ្លានបាយអញ្ចឹងណាហ្នឹងហើយគឺថាប្រញាប់ប្រញាប់ប្រវេបប្រវត្តិដើម្បីបរិភោគស្រេកទឹកអីចឹងឬក៏ឈឺអីប្រញាប់ទៅពេទ្យអីអីចឹងយ៉ាងណាមិញគឺថាសទ្ធាកើតឡើងក្នុងបរតនត្រៃហ្នឹងគឺថាវាចាំបាច់ជាមួយគ្នានឹងការទទួលយកអាវាទនៃព្រះសម្មាសម្ពុទ្ធចាំបាច់នៅក្នុងការដែលតម្កល់ចិត្តដោយសទ្ធាដោយសិលដោយសត្តចាគៈបញ្ញានឹងគឺអត់មានរងចាំពេលណាទេគឺឥឡូវនឹងឯងចឹងនឹងឯងគ្រប់គ្រាគ្រប់ពេលវេលាដែលសទ្ធាកើតឡើងនឹងគឺមានសតិសម្បជញ្ញៈថាបន់អ្វីអ្វីដែលនឹងធ្វើអានឹងវានឹងធ្វើហើយប៉ុន្តែឥឡូវនឹងគឺត្រូវតែតម្កល់នៅក្នុងកុសលនឹងចឹងនឹងឯងលោកដៃចាប់បីដកអីមកមើលមិនបានគេណាចុចស្ដាប់បើណាចុចស្ដាប់មិនបាននឹកធัวដែលបានរៀនហើយចាំហើយគឺថាប្រញាប់ប្រញាប់ដូចយើងឈឺក្បាលណាស់ប្រញាប់រត់ឆ្នាំលេបអញ្ចឹងណានឹងឯងសភាពនៃសធាដែលកើតឡើងនឹងចាំបាច់ត្រូវតែតម្កល់ចិត្តជាកុសលពេលនឹងនឹងឯងហើយនឹងបំពេញបុណ្យកសលអីអីផ្សេងផ្សេងទៀតអានឹងវាមានហើយនឹងបំពេញនឹងគឺនឹងឯងវាដូចជាយើងរងចាំពេលធ្វើបុណ្យនឹងអញ្ចឹងយើងកំណត់ថ្ងៃជាច្រើនខែមកអានឹងវានឹងហើយមកដល់ថ្ងៃនេះនេះបច្ចុប្បន្នភាពប្រព្រឹត្តទៅដោយមុញ្ញនៈចេតនាហ្នឹងឯងហ្នឹងឯងអានឹងប៉ុន្តែវានៅនឹងតទៅទៀតអ្វីៗដែលយើងនឹងធ្វើដោយថាកឋិនទានឥឡូវវាហ៊ូហើយបើមិននឹងសម្រាប់ឆ្នាំក្រោយទេយើងទៅធ្វើអីបានប៉ុន្តែអានឹងកឋិនគឺណាសម្រាប់ឆ្នាំក្រោយតែថ្ងៃនេះឥឡូវនេះគឺជាមហាកុសលហ្នឹងមិនមែនចាំបាច់តល់តែកឋិនទេណាហ្នឹងឯងដែលយើងត្រូវមានសទ្ធាមានសិលមានសុត្តៈមានចាគៈមានបញ្ញានឹងគឺត្រូវតែជាបច្ចុប្បន្នភាពចឹងហ្នឹងគឺក្នុងការដែលមានសតិសម្បជញ្ញៈរក្សាចិត្តនោះនឹងត្រូវតែឲ្យមានអញ្ចឹងហើយការសិក្សារៀនសូត្រចាំបាច់ពីព្រោះយើងមានពូជមានដើមទុនអំពីការសិក្សារៀនសូត្រអវាទមេត្តាបិតាទាំងពាក្យសម្ដីទាំងចរិយាការប្រព្រឹត្តកណ្ណាហ្នឹងឯងទាំងពាក្យសម្ដីទាំងចរិយាការប្រព្រឹត្តរបស់គាត់ហ្នឹងជាអង្គគំរូ
មកអញ្ចឹងចឹងហ្នឹងហើយដែលរំលឹកមុនអំបញ្ញមិញពីសីហសេនាបតីហ្នឹងបានស្ដាប់អំពីសរីរៈគុណរបស់ព្រះពុទ្ធអង្គបានស្ដាប់អំពីចរិយាគុណរបស់ព្រះពុទ្ធអង្គហើយដល់ទៅស្ដាប់ពីគុណគុណនេះគុណគុណហ្នឹងគឺគុណរបស់ព្រះអង្គមានអរហង្គសម្មាសម្ពុទ្ធោហ្នឹងហ្នឹងអត់មានចាំបាច់ទៅប្រាប់នេះគ្រាន់ទេគឺថាកម្លាំងសទ្ធាហ្នឹងវាដូចទឹកបាក់ពីលើភ្នំធ្លាក់មកអត់មានសើមចូលទៅក្នុងដីអស់គឺអត់ទេចូលចូលហើយវានៅតែហៀហោរហូតធ្លាក់ទៅដល់សមុទ្រអាទឹកធ្លាក់ពីភ្នំហ្នឹងសទ្ធារបស់សីហសេនាបតីហ្នឹងគឺថាអត់មាននរណាហាមផាត់បានទេគឺថាត្រូវតែទៅកាន់កោដាគារសាលានៃមហាវ័នហ្នឹងក្រំតែចូលពីខ្លោងទ្វារទៅឃើញព្រះអង្គគង់ខាងមុខព្រគុណកតប៉ុណ្ណឹងនឹកឃើញខ្លួនឯងខុសព្រះអង្គគង់នៅបង្កើយនឹងអត់បានមកគាល់ព្រះអង្គដោយសារជួបប្រទេសនៅសរីរៈគុណរបស់ព្រះអង្គហ្នឹងជាអ្នកមានបុណ្យបានធ្វើមកដើម្បីជាពុទ្ធហ្នឹងសរីរៈហ្នឹងកើតមកពីបុណ្យហ្នឹងមានឆាប់ពន់រាំងសីអីអីហ្នឹងបើអត់បុណ្យមកទេមានសរីរៈរូបកាយអីហ្នឹងដែលជារូបកាយសម្បទាហ្នឹងយ៉ាងម៉េចបានទៅមហាបរិស័កលក្ខណៈអីអីទាំងអស់ហ្នឹងនឹងឯងដែលជាលក្ខណៈបញ្ជាក់ថានៅគ្រប់គ្រងផ្ទះបានជាស្ដេចចក្រចេញមកបួសបានជាពុទ្ធហ្នឹងណាហ្នឹងឯងហ្នឹងគឺនឹកឃើញថាខ្លួនឯងខុសខុសអត់បានមកគាល់ព្រះអង្គច្រើនថ្ងៃហើយហ្នឹងឥឡូវតែជាប់ចម្ពាក់ចោះចូលជាមួយនិក្រន់ហ្នឹងអញ្ចឹងទៅនិក្រន់ហ្នឹងគេខាត់ហ្នឹងឯងមកលើកហ្នឹងអត់លាទេមកបានស្ដាប់គុណគុណរបស់ពួកស្ដេចលិខវីរតីរតីដែលរៀបរាប់ហ្នឹងហើយមកទូលសាកសួរបញ្ហាពធัว8ចំណុចបាននៅក្នុងអង្គុត្រនិកាយអត្តកនិបាតហ្នឹងដល់អញ្ចឹងទៅក៏សម្រេចសោតាបត្តិផលអញ្ចឹងទៅហ្នឹងក្រណរៀបរាប់ចង់បញ្ជាក់ពីគុណគុណហ្នឹងយើងដឹងហើយថាមានបញ្ញាគុណមានករណាគុណមានវិសុទ្ធិគុណនឹងប៉ុន្តែដែលជាធំណាតាំងពីព្រះអង្គបំពេញអភិញ្ញាបារមីមកហ្នឹងគឺករណាហើយនឹងបញ្ញាហើយសេចក្តីបរិសុទ្ធហ្នឹងគឺនៅក្នុងបញ្ញាគុណហ្នឹងហើយពីព្រោះបញ្ញាចាក់ធ្លុះទៅក្នុងសច្ចធម៌ហ្នឹងដែលធ្វើឲ្យអស់តណ្ហាអស់កិលេសហ្នឹងហ្នឹងឯងដែលពោលពីគុណធំហ្នឹងគឺករណាហ្នឹងគឺត្រួតត្រងបហប្រតិយព្រះអង្គក្រន្តនិកដើម្បីថាឲ្យបានជាពុទ្ធហ្នឹងគឺករណាគុណហ្នឹងហើយរហូតចេញវាចារហូតមកបានជាព្រះពុទ្ធរហូតដល់ថ្ងៃដល់រាត្រីបរិនិព្វានហ្នឹងមុននឹងបរិនិព្វានហ្នឹងគឺប្រតិយករណារបស់ព្រះអង្គហ្នឹងមានមករហូតទាំងព្រះអង្គទ្រង់អាពាធព្រះអង្គយាងពីបាវ៉ាមកសាលវណ្ណឧទ្យានកុសិនារាហ្នឹងត្រឹមតែ3គីវុត្តទាំង12គីឡូហ្នឹងព្រះអង្គលះហិតលះហៃត្រូវសម្រាអស់25ដងក្នុងអត្ថកថាមហាបរិនិព្វានសូត្រហ្នឹងគ
មើលមើលកម្លាំងរបស់ព្រះអង្គក្រៃលែងហ្នឹងគឺត្រូវបាត់អស់ដូចជាទឹកនឹងធម្មក្រអញ្ចឹងដល់អត់មាននៅដកនៅសេះសល់អីគ្រាន់តែសើមសើមសពួតតម្រងទឹកហ្នឹងប៉ុណ្ណឹងទេកម្លាំងរបស់ព្រះអង្គហ្នឹងកម្លាំងកាយហ្នឹងឯងក្រៃលែងណាទៅយើងសិក្សាស្មើនឹងតម្រៃណាប្រមាណ10ត្រកូលហ្នឹងឯងហើយកម្លាំងហ្នឹងទៅអស់ទៅអាហ្នឹងគឺសភាពនៃសង្ខារធัวដែលអស់ទៅសូន្យទៅហ្នឹងគឺក្នុងនៃហ្នឹងផងដែរទាំងកណាតែព្រះអង្គទ្រង់ប្រកាសសម្ដែងនោះហើយព្រះអង្គត្រូវសម្រាក25ដងសម្បើមណាយាងបានបន្តិចឲ្យព្រះអនន្តនឹងក្រាលកំរាលដើម្បីព្រះអង្គទ្រង់សម្រាកហេតុល្ហៃទៅព្រះអង្គត្រូវធ្លាក់ព្រះលោហិតថ្ងៃហ្នឹងហ្នឹងឯងថ្ងៃហ្នឹងថ្ងៃព្រះអង្គទទួលចង្ហាន់នៃចន្ទកម្មារបត់ហ្នឹងឯងហើយថ្ងៃរសៀលទៅណាងាយទៅព្រះអង្គទ្រង់អាពាតជាតម្ងន់នឹងស្រង់ទឹកស្ទឹងកោធេវតីនឹងហើយសម្រាកនៅអំពវ័នព្រៃស្វាយរបស់នេចន្ទកម្មារបត់នឹងរួចទៅបានព្រះអង្គត្រាស់ថាអនន្តមកយើងទៅកាន់កុសនារានឹងហើយបានមកដល់កុសនារានឹងព្រះអង្គឆ្លងស្ទឹងហិរញ្ញវតីនឹងទៀតយើងទៅទស្សនាហើយណាស្ទឹងហិរញ្ញវតីនឹងហើយកន្លែងព្រះអង្គបរិនិព្វានអីអីទាំងអស់នឹងឯងយើងក៏ណាហើយនេះក្រណារៀបរាប់ពីមហាប្រតិករណារបស់ព្រះអង្គក្នុងរាត្រីហ្នឹងមើលព្រះអង្គទ្រង់ស្ដេចយាងមកដល់សាលវណ្ណឧទ្យានហ្នឹងនៅពេលដែលព្រះអង្គឲ្យព្រះអនន្តក្រាលបំរើសង្ឃាដីនៅនឹងសាលវណ្ណឧទ្យានខាងផ្លូវចូលទៅក្រុងកុសនារារបស់ពួកមរក្សត្រហ្នឹងទៅពេលដែលព្រះអង្គទ្រង់ផ្ទំទៅដោយអនុឋានសាយាជាការផ្ទំចុងក្រោយដែលព្រះអង្គអត់ងើបអត់ក្រោកអត់តើនឡើងវិញហ្នឹងហៅថាអនុឋានសាយាឬក៏ថាអនុឋានកាយាហ្នឹងក៏បានហ្នឹងគឺព្រះអាទិត្យអស់ស្ដងគត់ស្មើគ្នាចឹងនៅពេលដែលព្រះអង្គទ្រង់ដាក់ព្រះវរកាយទុំទៅនឹងជាចុងក្រោយបសីស័កទៅកាន់ទិសឧត្តរហ្នឹងហើយក៏បែរប្រភ័ក្រមកទិសបច្ចិមខាងលិចហ្នឹងហើយមករាត្រីហ្នឹងគឺព្រះអង្គអត់មានផ្ទំលងលក់អីទៅទេចឹងគឺបានដំណឹងដល់ពួកមរក្សត្រហើយក៏ប្រទានអាវាតចឹងទៅកណារួមដោយការប្រកាសសម្ដែងនៅក្នុងមហាសត្យសនៈសូត្រក
នឹងឯងប្រសូតបន្តពីមហាបរិនិព្វានសូតមកហ្នឹងអានេះបីដកខ្មែរយើងដោភៈមក17ហ្នឹងបន្តពីមហាបរិនិព្វានសូតមកក្នុងទីខនិកាយមហាវៈហ្នឹងណាមានបីដកលេខ16 17ហ្នឹងប្រសូតហ្នឹងក្នុងព្រះអត្តកថាកន្លែងដតីណាប៉ុន្តែផ្សារភ្ជាប់មកក្នុងការដែលព្រះអង្គទ្រង់យាងមកបរិនិព្វាននៅកុសិនារាហ្នឹងគឺមានកិច្ចធំ3ប្រការគណាទី1គឺដើម្បីសម្ដែងនៅមហាសុទស្សនៈសោតនឹងឯងចឹងដែលប្រសោតនឹងអ្នកដែលបានស្ដាប់ហើយគឺដឹងខ្លួនថាបុណ្យអាត្មាអញត្រូវតែធ្វើចឹងហ្មងចឹងនឹងមហាសុទស្សនៈសោតទី2គឺដើម្បីប្រោសសុផាត់ប៉ុណ្ណាដែលត្រូវបានសម្រេចព្រះរហ័តនៅក្នុងពភ្នោះណាជាសាវកចុងក្រោយនៅពេលដែលព្រះអង្គគង់ប្រជន្មនៅនឹងឯងចឹងសម្រាប់នឹងឯងព្រះរហ័តហ្នឹងណាពីដើមជាបងប្អូនជាមួយព្រះណាអញ្ញាកោនដេញ្ញាព្រះអញ្ញាកោនដេញ្ញាជាបងក្នុងកាលនោះដែលវាយចង្ហាន់ព្រះពុទ្ធអង្គភិក្ខុសង្ឃអីអីហ្នឹងដោយការច្រូតស្រូវតាំងពីស្រូវនឹងមិនតាន់ចេញមកម្លេះបុកទៅអីទៅធ្វើទឹកទឹកស្រូវយើងហៅបបរយេគូអីអីហ្នឹងហ្នឹងឯងតែមានឲ្យជារស់អីអីចឹងទៅធ្វើច្រើនលើច្រើនផ្សាហ្នឹងឯងដែលបានមកជាព្រះអញ្ញាកោនដេញ្ញាអីប្អូនហ្នឹងគឺចាំតល់តែស្រូវឡើងលៀនអីហើយចឹងទៅម្លោះហើយវាជាប់រឿងរ៉ាវហ្នឹងចឹងដែលបានមកជាសុផាត់នេះសម្រាប់ព្រះរហ័តនៅក្នុងពភ្នោះណាចុងក្រោយគេតាន់ពេលដែលព្រះអង្គគង់ប្រជន្មនៅហើយព្រះអង្គក៏បរិនិព្វានរាត្រីហ្នឹងណាយ៉ាងសុភ័ទ្ធហ្នឹងមកឡើងពាក់កដាលត្រៀតហើយទៀតព្រះអនន្តខត់មិនឲ្យគាល់ព្រះអង្គហ្នឹងចេះតែអង្វរព្រះអនន្តព្រះអនន្តខត់តែព្រះរាមភិយព្រះអង្គទ្រង់ព្រះសណ្ដាប់ហើយក៏ត្រាស់ណាចំពោះព្រះអនន្តហ្នឹងអនុញ្ញាតឲ្យបានមកទូលសួរបញ្ហាពធព្រះអង្គសច្ចនាជ្រះថ្លាសូមបួសព្រះអង្គឲ្យបួសតាន់ពេលវេលាហើយក៏សម្រេចព្រះរហ័តតាន់ពេលវេលាពេលចិត្តភ្លឺហ្នឹងព្រះអង្គក៏បរិនិព្វានទៅហ្នឹងចឹងហ្នឹងក៏ដើម្បីរឿងនឹងមួយហើយនឹងទី3គឺតូនព្រាមចែកព្រះបរមធាតុហ្នឹងគឺមិនឲ្យសង្គ្រាមកើតឡើងដោយសារព្រះអង្គទ្រង់បរិនិព្វានទៅហើយមានការដណ្ដើមព្រះបរមធាតុនឹងកាប់សម្លាប់គ្នារវាងស្ដេច8នគរហ្នឹងមានតូនព្រាមជាព្រះអនាគាមីហ្នឹងគឺបានលើកឡើងនៅខន្តិវាទរំលឹកដាស់តឿនបរិជាទាំងអស់ឲ្យចែកគ្នាចឹងទៅគឺលមួមណាស់ហើយបានចែកទៅណាមកអង្គមកអង្គឡើងណាសន្ធឹកពជា8ចំណែកញោណាព្រះវរកាយរបស់ព្រះអង្គនឹងឲ្យព្រះអត្តធិធិនឹង
នឹងគឺរំលឹកអំពីដំណើរដែលព្រះអង្គទ្រង់បរិនិព្វានហ្នឹងហើយនៅក្នុងការដែលព្រះអង្គទ្រង់ឈប់សម្រាក25ដងហ្នឹងដែលនឹករលឹកឃើញហ្នឹងដើម្បីយកមកបញ្ជាក់ថាព្រះអង្គមានប្រហប្រតិយករណាជាករណាគុណគឺព្រះអង្គអពាតប៉ុណ្ណឹងហើយតែរាត្រីហ្នឹងព្រះអង្គអត់ផ្ទុំទេព្រះអង្គសម្រេចទៅដោយវីរិយភាពរបស់ព្រះពុទ្ធអង្គហ្នឹងទ្រង់ព្រះនាមថាតថាគតហ្នឹងណាគឺព្រះអង្គទ្រង់ដាច់មកយ៉ាងនោះហើយនឹងទ្រង់ស្ដាច់យាងទៅយ៉ាងនោះហ្នឹងអាហ្នឹងដែលឈ្មោះថាតថាគតហ្នឹងដែលការបំពេញហេតុសម្បទារហូតមកត្រាស់ដឹងជាព្រះពុទ្ធនៅនាគលពពុទ្ធិព្រឹកហ្នឹងអាហ្នឹងតថាគតទ្រង់ដាច់យាងមកយ៉ាងនោះទៅណាហ្នឹងឯងតថាហើយនឹងអាកតៈហ្នឹងទៅហើយដល់ទៅព្រះអង្គយាងពីពពុទ្ធិព្រឹកប្រោសសត្វលោកទទួលគ្នានឹងថ្ងៃបរិនិព្វានហ្នឹងហ្នឹងគឺយាងទៅយ៉ាងនោះយាងពីគលពោធិព្រឹកហ្នឹងទៅទៅណាតថាហើយនឹងកៈតៈហ្នឹងហ្នឹងគឺតថាគតណាមានសេចក្តីបញ្យលក្នុងអត្ថកថា8យ៉ាងហ្នឹងប៉ុន្តែ2មុខហ្នឹងទី1ទី2ហ្នឹងហើយចឹងគឺព្រះអង្គយាងមកយ៉ាងនោះហើយនឹងយាងទៅយ៉ាងនោះដោយសេចក្តីជីយាមរបស់ព្រះអង្គហ្នឹងហើយប្រកបទៅដោយបហប្រតិយករណាដើម្បីស្រោចស្រង់សត្វលោកហ្នឹងហើយមើលនៅពេលរាត្រីហ្នឹងបឋមយាមទៅក៏ប្រោសពួកមលក្សត្រទៅមជ្ឈិមយាមទៅប្រោសសុផាត់រយៈពេលជក់ហ្នឹងរួចទៅពេលចិត្តភ្លឺហ្នឹង3យាមហ្នឹងហ្នឹងឯងពេលចិត្តភ្លឺព្រះអង្គទានអាវាតផ្ដាំផ្ញើទូលមានភិក្ខុសង្ឃរហូតទាំងហើយភិក្ខុសង្ឃនៅជុំវិញព្រះអង្គហ្នឹងគឺអត់មានបឋជជនទេទាំងគណាគឺមានតែព្រះអនន្តមួយអង្គទេជាព្រះសោតាបានក្រៅពីនឹងព្រះអរហន្តទាំងអស់នឹងដែលព្រះអង្គត្រាស់ថាមានការឆ្ងល់អីឲ្យសួរតថាគតមកហ្នឹងឆ្ងល់ក្នុងរឿងមគ្គផលនិព្វានហ្នឹងអត់មានអង្គណាសួរទេព្រះអង្គត្រាស់3ដងហើយព្រះអង្គត្រាស់ថាបើមិនហ៊ានសួរតថាគតដែលគិតថាតថាគតមានអាពាតអញ្ចឹងសួរភិក្ខុផងគ្នាហ្នឹងក៏អត់មានអង្គណាសួរហ្នឹងបានព្រះអនន្តឧទានថាអស្ចារ្យណាស់ព្រះអង្គខោសង្ឃទាំងអស់ហ្នឹងអត់មានអង្គណាដែលឆ្ងល់ចំពោះមគ្គផលនិងព្រះនិព្វានហ្នឹងបានព្រះអង្គត្រាស់ថាត្រូវហើយអនន្តពីព្រោះភិក្ខុសង្ឃទាំងអស់ហ្នឹងគឺមានតែអនន្តឯងទេដែលនៅជាសេចក្ដីបុគ្គលហ្នឹងហ្នឹងឯងហ្នឹងព្រះអត្ថកថាលោកបញ្ជល់បន្ថែមជាក្តីនឹងអញ្ចឹងគឺធ្វើឲ្យយើងនឹកជ្រះថ្លាត្រង់ដែលថាដំណើរបរិនិព្វានរបស់ព្រះអង្គនឹងបរិស័ទដែលនៅជុំវិញព្រះអង្គនឹងសិតតែបុគ្គលបរិស័ទទេហ្នឹងក៏ជាចំណែកនៃការនឹករលឹកមួយដែលយើងឃើញដំណើរដាច់យាងទៅកាន់ព្រះនិព្វានប៉ុណ្ណាគឺថាអ្នកដែលយាងដំណើរព្រះអង្គទៅកាន់ព្រះនិព្វាននឹងហើយហោមព្រះអង្គទៅនឹងមើលយើងនឹករលឹកដល់ជីវិតយើងវដ្តសង្សារនឹងតដាបតដួសបាក់លំបិនទៅដោយកិលេសដោយទោសកំហុសសពគ្រប់ប្រការ
នឹងឯងហើយនៅយ៉ាងណាយ៉ាងណាតទៅទៀតហ្នឹងប៉ុន្តែយើងនឹកមកដល់អង្គដែលដង្ហែព្រះអង្គទៅកាន់ព្រះនិព្វានមើលមានភពជាតិកំណើតមកដែរតែជាកំណើតចុងក្រោយរបស់គ្រប់អង្គទាំងអស់ហ្នឹងមានបញ្ញាខណ្ឌដែរប៉ុន្តែបញ្ញាខណ្ឌចុងក្រោយអត់មានសេចក្តីទុកបន្តទៅទៀតទេអាហ្នឹងក៏ជាការរំលឹកដើម្បីឲ្យយើងប្រឹងប្រែងជាយាមគឺមានអង្គគំរូដែលយាងដំណើរព្រះអង្គទៅកាន់ព្រះនិព្វានហ្នឹងហ្នឹងហើយគឺអាចប្រព្រឹត្តទៅបានអញ្ចឹងអញ្ចឹងគឺពុទ្ធបរិស័ទយើងគឺមានទីពឹងមានទីអាងអញ្ចឹងមានអ្នកដែលសម្រេចនៅសេចក្តីបរិសុទ្ធអញ្ចឹងគឺធ្វើឲ្យយើងមានកម្លាំងចិត្តប្រឹងប្រែងប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធនឹងឯងព្រោះនៅមានព្រះសទ្ធម្មនឹងឯងចឹងគណៈដូច្នេះនៅក្នុងសេចក្តីនេះពុទ្ធបរិស័ទយើងនឹករលឹកដល់អវាទរបស់ព្រះអង្គចុងក្រោយនេះខ្ញុំណាអំលឹកអវាទព្រះអង្គចំពោះអ្នកកិលៈបិតាទាំងក្នុងប្រសូតខាងដើមបិដកលេខ33ណាអ្នកកិលៈបិតោសូតហ្នឹងដែលបានចូលកលព្រះពុទ្ធអង្គអ្នកកិលៈបិតាហ្នឹងនៅខាងបាចិនវង្សៈហើយក៏បានរៀបរាប់ទូលព្រះតមានពភាអំពីខ្ញុំព្រះអង្គនឹងចាស់ហើយមិនសូវបានមកកលព្រះអង្គញឹកញាប់ហ្នឹងណាប៉ុន្តែជាព្រះសោតាបានទៀតធ្លាប់ជាមេដាបិតាធ្លាប់ជាអំប្រុសស្រីអីអីចំពោះព្រះតមានពភាពីជាតិមុនច្រើនជាតិណាហ្នឹងហើយហើយមកជាតិនឹងជាប់អេតតគៈខាងវិសាសៈណាបាសកបាសិកាគាត់ពីអ្នកដីប្រពន្ធហ្នឹងហ្នឹងឯងទំនងដែលគាត់ឆ្លាញ់គ្នាដោយបាសកពលនាងបាសិកាគ្រាលសិយាអញ្ចឹងហ្នឹងឯងយើងឆ្លាប់ស្គាល់គាត់រាប់អានគាត់មកឃើញគាត់នឹងឯងចិត្តដិតណិតស្នាលហើយតាមប្រសាសរបស់គាត់ក៏ឃើញសេចក្តីគោរពក្តីស្រឡាញ់របស់គាត់នឹងទុកជាមរតកមកដល់កូនកូនពលឺភ្លឺស្វាងក្នុងក្រុមគ្រួសារហ្នឹងនឹងឯងគ្រាន់តែនឹករលឹកអញ្ចឹងទៅប៉ុន្តែអ្នកកលៈមេត្តាអ្នកកលៈបៃតានេះជាព្រះសោតាបានហើយរៀបរាប់ពីការស្មោះស្ម័គ្រនឹងគ្នាតាំងពីអាពាហ៍ពិពាហ៍កំឡោះកំមុំនឹងគ្នាមករៀបការមិនដែលមានចិត្តបែកបាយអីកុំចាំបាច់និយាយទៅដល់ផ្លូវកាយណាក្នុងក្រន្ធចិត្តហ្នឹងក៏មិនដែលនឹកបែកបាយអីពីគ្នាទេហ្នឹងទូលព្រះរាមាណពភារួចទៅបានសំប្រាថ្នាជួបគ្នារហូតដល់ព្រះនិព្វានទាំងអ្នកកិលៈមេត្តាទាំងអ្នកកិលៈបិតាទាំង
នឹងបានព្រះអង្គសម្ដែងក្នុងអង្គុត្រនិកាយចតុកកនិបាតអំពីសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាហ្នឹងដែលមានសទ្ធាមានសីលចាគៈបញ្ញាស្មើគ្នាអញ្ចឹងទៅក៏បានជួបគ្នាដល់ព្រះនិព្វានទៀតអាហ្នឹងវាជាឧបការៈទៀតណាការជួបបុគ្គលដែលត្រូវអធិស្ឋានគ្នាអញ្ចឹងហ្នឹងឯងព្រោះយើងរស់នៅជាមួយគ្នាហ្នឹងដែលយើងមិនទាន់បានទីពឹងខ្លួនយើងហើយបានមមតំជាមួយគ្នានឹងអារម្មណ៍សពបែបសពយ៉ាងដែលចូលមកដល់ជីវិតហ្នឹងយើងមិនទាន់អប់រំចិត្តឲ្យបានប្រព្រឹត្តទៅស្មើជាមួយនឹងអារម្មណ៍ទាំងអស់ហ្នឹងតែនៅមានការរំជើបរំជួលនឹងឯងមានស្រឡាញ់ស្អប់ភ័យអរខ្លាចអីចឹងទៅតាមសភាពនៃអារម្មណ៍ហ្នឹងកុសលធម៌ខ្លះអីចឹងទៅនឹងឯងដូច្នេះគឺអវាទរបស់ព្រះអង្គហ្នឹងទ្រង់សម្ដែងមកឲ្យយើងសង្គ្រោះគ្នាជួយឲ្យជាកម្លាំងចិត្តដល់គ្នាដោយគុណធម៌ផ្សេងផ្សេងព្រះអង្គសម្ដែងច្រើនណាស់ជួយជាកល្យាណមិត្តដល់គ្នាហ្នឹងហ្នឹងឯងចឹងហើយព្រះអង្គក៏លើកកល្យាណមិត្តហ្នឹងសំខាន់ណាស់ដូចជាព្រះអង្គប្រទានចំពោះព្រះមេឃយៈនៅក្នុងមេឃយៈវគ្គហើយមេឃយៈសោតក្នុងគម្ពីរឧទានណាបៃដកលេខ52ហ្នឹងធัวដែលញ៉ាំងវិមុតមិនតាន់ចាស់ខ្លាឲ្យចាស់ខ្លាមាន5ប្រការហ្នឹងមានកល្យាណមិត្តខាងដើមនឹងឯងចឹងហើយទី2មកបាននៅសបាយកថារាប់តាមលំដាប់មកគឺសិលទី2ហ្នឹងគឺសិលទី3សបាយកថាទី4ការប្រពក្តីជាយាមកុសលធัวចម្រើនឡើងអកុសលធัวសាបសូនទៅហើយនឹងទី5បញ្ញាទម្លាយកិលេសហ្នឹងហើយ4ខាងចុងនេះសិតតែឧបការៈពីកល្យាណមិត្តគណាការដែលយើងជួបជាមួយនឹងកល្យាណមិត្តគឺសំខាន់សម្រាប់ជីវិតទេនឹងឯងមិនសម្បូរទេក៏ប៉ុន្តែគឺសំខាន់ក្នុងការដែលជួយផ្លូវចិត្តសំដែលយើងវាមិនទាន់នឹងនោដោយខ្លួនឯងណាវានៅញាប់ញួរជាមួយនឹងអារម្មណ៍ក្នុងលោកអញ្ចឹងគឺថាមានកល្យាណមិត្តហ្នឹងដែលជាឧបការៈសំខាន់ក៏ណាស់ហ្នឹងឯងដោយព្រះពុទ្ធអង្គក៏ប្រកាសខ្លួនព្រះអង្គជាកល្យាណមិត្តដល់បរិស័ទទាំងឡាយភិក្ខុភិក្ខុនីជាដើមហ្នឹងដែលញ៉ាំងព្រះមច្ឆរិយធัวទាំងមូលគឺលោកតរៈនឹងឲ្យបានសម្រេចដោយសារភាពនៃព្រះអង្គជាកល្យាណមិត្តនឹងចឹងយោណាអញ្ចឹងគឺនិយាយជាទូទៅត្រង់ដែលថាយើងរស់នៅក៏កំបៀតបៀនខ្លួនឯងដោយការគិតគឺណាដោយគំនិតការគិតទៅវាបទុះវាបៀតបៀនចិត្តខ្លួនឯងហ្នឹងចឹងអញ្ចឹងបានថាកុំបៀតបៀនកុំបទុះចិត្តខ្លួនឯងហ្នឹងដោយការគិត
ណាហើយកុំបៀតបៀនមនុស្សដែលចិត្តដិតដោយពាក្យសម្ដីដោយវាចាហ្នឹងឯងចឹងពាក្យសម្ដីយើងនិយាយទៅបានជាប្រយោជន៍ក្រៃលែងណាស់ដែលព្រះពុទ្ធអង្គទ្រង់បំពេញពុទ្ធកិច្ចដែលក្រៃលែងជាងកិច្ចការងារណាណាទាំងអស់ហ្នឹងគឺព្រះវាចាសម្ដែងពធហ្នឹងហើយចឹងមានអីពិសេសជាងព្រះពុទ្ធដីកាទ្រង់ស្ដាច់យាងទៅក្នុងមនុស្សលោកទេវលោកព្រហ្មលោកសម្ដែងនៅពធហ្នឹងទៀតពាក្យសម្ដីចឹងហ្នឹងហើយអញ្ចឹងគឺយើងក៏ដឹងហើយថាអាចនិយាយឲ្យអ្នកដតីឈឺចាប់ទៅបានចឹងពិតមែនតើអ្នកដតីឈឺចាប់ដោយកិលេសរបស់គាត់ប៉ុន្តែវាតេតួងទៅនឹងពាក្យសម្ដីហ្នឹងជាអារម្មណបច្ច័យនិងជាបកតោបនិស្យបច្ច័យទៅនឹងហើយវាតេតួងទៅនឹងអកុសលចិត្តរបស់អ្នកនិយាយហ្នឹងឯងរឿងអ្នកដតីឈឺចាប់អីអីហ្នឹងជួនកាលវាទៅដោយអំណាចកិលេសតែម្យ៉ាងចំពោះតែម្ខាងហ្នឹងចឹងទៅតែព្រះពុទ្ធអង្គទ្រង់មានប្រហាប់រតីករណាជាទូទៅហ្នឹងឯងដូចជាមេកន្ធយៈធីតាក្តីឬក៏ប្រទេវតតដីហ្នឹងឯងដែលកើតຕົកណាកើតຕົកនឹងព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងចំពោះមេកន្ធយៈធីតាថាព្រះអង្គមិនប៉ះពាល់នៅរូបកាយអីអីហ្នឹងសូម្បីតែរូបកាយរបស់មេរធីតាអីអីហ្នឹងណាសូម្បីតែដោយមេជើងម្រាមជើងព្រះអង្គហ្នឹងឯងដល់ចឹងទៅនាងហ្នឹងក៏កើតទុក្ខខឹងចងកនុំគុំគួននឹងព្រះអង្គអីអីចឹងទៅវាជារឿងកិលេសតែម្ខាងឯងហ្នឹងចឹងទៅឬក៏ដែលព្រះអង្គត្រាស់ប្រទេវតតជាសត្វនរកអីអីហ្នឹងចឹងទៅក៏ទុកតោមនោះតែម្ខាងអង្គឯងហ្នឹងចឹងទៅតែប្រហាប់រតីរបស់ព្រះអង្គគឺករណាជាទូទៅដើម្បីសត្វលោកហ្នឹងបានជាប្រយោជន៍ប៉ុណ្ណាក្នុងការដែលបានស្ដាប់នៅព្រះពុទ្ធដីកាហ្នឹងហ្នឹងឯងអញ្ចឹងគឺថាម្ដេចម្ដាគឺក្នុងការដែលយើងនិយាយទៅពិចារណាឲ្យជាកុសលចិត្តចម្រើនឡើងគឺថាពោលដោយមេត្តាចឹងមេត្តាព្រោះពាក្យសម្ដីនៅក្នុងកកជោបមសោតបៃដកលេខ21ហ្នឹងព្រះអង្គទ្រង់សម្ដែងវាចាល្អហ្នឹងវាមាន5ប្រការដោយទី1ការលែនអ្នកដោយកាលពេលវេលាត្រឹមត្រូវប៉ុន្តែទី2ភូតេអ្នកគឺថានិយាយពាក្យពិតប្រកបត្រឹមត្រូវទី3សន្នហេតអ្នកនិយាយដោយពាក្យសគត់សគមប៉ុន្តែសំរម្យរៀបសារទី4ហ្នឹងអដ្ឋិបញ្ញាហេតេនៈអដ្ឋិបញ្ញាហេតេនៈហ្នឹងគឺថាប្រកបទៅដោយប្រយោជន៍ណាហើយនឹង
ទី5ហ្នឹងមេត្តាចិត្តាគឺប្រកបទៅដោយមេត្តាចិត្តហ្នឹងឯងនិយាយដោយមេត្តាចិត្តមាន5ទៀតណាកាលេនៈភូតេនៈសញ្ញហេនៈអដ្ឋសញ្ញហេតេនៈហើយនឹងមេត្តាចិត្តាគឺនិយាយតាមកាលនិយាយពាក្យពិតនិយាយពាក្យសគត់សគមសញ្ញហេនៈហ្នឹងហើយនឹងនិយាយពាក្យប្រកបដោយប្រយោជន៍ហើយនឹងនិយាយដោយមេត្តាចិត្តហ្នឹងនឹងសម្ដីល្អ5ប្រការដែលមានក្នុងលោកហើយដល់ទៅមិនល្អវាផ្ទុយគ្នានឹងអញ្ចឹងទៅអាកាលេនៈអភូតេនៈអសញ្ញហេនៈនឹងអញ្ចឹងទៅចាំកណានឹងព្រះអង្គក៏ទ្រង់ឲ្យយើងប្រយ័ត្នចិត្តណាធ្វើស្បែកតិចនឹងឲ្យក្រាស់កុំចេះតែញាប់ញួរទៅតាមវាចារបស់អ្នករតីនឹងឯងពាក្យសម្ដីមិនល្អកើតមានក្នុងលោកនឹងយ៉ាងណាគឺយើងកុំឲ្យដូចថាបរិភោគអាខ្យល់មាត់គេហ្នឹងពាក្យសម្ដីអាក្រក់លិមក់របស់អ្នករតីអីហ្នឹងកុំឲ្យយើងបរិភោគហ្នឹងឯងគឺបានដូចថាកុំឲ្យលេបចូលយោមកគិតបន្ទុះនឹងចិត្តខ្លួនឯងហ្នឹងឯងនោះយើងពេលដែលឆ្លាតក៏ឆ្លាតដែរណាអូបដិសន្ធិដោយកុសលវិបាកពេលខ្លះល្ងងងងដែរហ្នឹងចឹងសំបីថាពាក្យសម្ដីលមក់របស់អ្នករតីហ្នឹងក៏បរិភោគដែរហើយបើថាលមក់អូបើម៉ាអីយ៉ាហើយដល់តែសម្ដីលមក់បរិភោគលេបចូលមកឲ្យកើតមេរោគពេញទៅចិត្តនឹងចឹងទៅអាហ្នឹងមិនឆ្លាតទេល្ងងទៅវិញចឹងយើងស្ដាប់ទៅពិចារណាបែងចែកទៅគឺថារបស់ហ្នឹងរបស់ខាងក្រៅដែរតើវាខ្យល់មាត់ណាវាជាសម្លេងហ្នឹងសត្វតែរូបមានចិត្តជាសមុតឋានហ្នឹងវាយើងមិនទទួលយកមកគិតដើម្បីបៀតបៀនចិត្តខ្លួនឯងទេវាមានអីចឹងហ្នឹងឯងយើងមានយោនិសោមនសិការៈគឺបន្សាបអាចិតពឹសពលអាសភាពដែលវាស្មោកគ្រោកហ្នឹងឯងបន្សុតឲ្យវាស្អាតល្អចូលមកក្នុងចិត្តសន្តានរបស់យើងទៅគឺអ្វីគឺវាប្រឹតទៅដោយអំណាចនៃយោនិសោមនសិការៈហ្នឹងដែលជាបាតនៃគ្រប់កុសលធម៌ទាំងអស់វាអត់មានអ្វីដែលចាំបាច់ត្រូវតែអាក្រក់ដាក់យើងទៅតែម្ដងនោះទេរឿងខ្លះថែមទាំងជួយឲ្យបានជាប្រយោជន៍សម្រាប់ជីវិតទៀតផងរហូតដល់ទៅថាចិញ្ចាចផ្ទះចូលកម្មភ្នោះទៅទៀតផងរឿងដែលមុនដំបូងគិតថាវាអាក្រក់ណាស់ណាសឹងតែធ្វើអត្តឃាតណាបើតាមពិតទៅជារឿងល្អសោះដូចជានាងអិសិទ្ធិអសីអីចឹងមើលបានប្តីខំបំរើប្តីណាដូចទេសីបំរើម្ចាស់គោរពឪពុកម្តាយក្មេកដូចគោរពទេវតាស្រាប់តែថាគេអត់ត្រូវការកើតទុកបណ្ណាទៅចឹងតែប្តីមួយហើយប្តីមួយទៀតរហូតដល់ទៅប្តីអ្នកសុំទានទៀតក៏នៅតែគេមិនស្រឡាញ់ហ្នឹងឯងអញ្ចឹងអង្វរបីដាថាកូនឈប់យកប្តីហើយ
កុំឲ្យកូនមានប្តីទៀតក៏បាននិមន្តភិក្ខុនីមានព្រះនាងចិត្តតតាជាដើមអីអីចឹងទៅកូនស្រីក៏សប្បាយនឹងថ្វាយទៀនទៅអធិស្ឋៃណាចូលកាន់ភ្នោះបានភិក្ខុនីណែនាំចឹងទៅក៏សុំបិតាបិតាអណិតកូនហ្នឹងឯងក្រែងថាកូនហ្នឹងឈឺចាប់អីចិត្តចង់ទៅបួសអីអីចឹងទៅកូនបាច់បួសក៏បាននៅទ្រព្យសម្បត្តិបិតាច្រើនណាស់កូនធ្វើទៀនចឹងទៅឲ្យទៅកូនសប្បាយចិត្តចឹងទៅប៉ុន្តែដល់ទៅកូនហ្នឹងគឺមិនរឿងកើតទុកតែម្យ៉ាងឯងរឿងនេះរឿងសទ្ធាហ្មងកើតមកដោយសារខ្សែគប់ដល់ចឹងទៅរៀបរាប់ជូនបិតានឹងថាដើម្បីឲ្យកូននឹងអស់បាបកម្មអីអីដែលកូនបានធ្វើមកនឹងសូមបិតាកុំខាត់កូនអីអីចឹងទៅបិតាសប្បាយចិត្តនឹងស្រក់ទឹកភ្នែកចឹងនឹងឲ្យជូនពួរកូនឲ្យបានសម្រេចនៅលោកកតរៈធัวដែលព្រះបរមសាស្តាព្រះអង្គទ្រង់បានប្រកាសសម្ដែងហើយចឹងទៅបួសប្រហែលថ្ងៃសម្រាប់ព្រះរហັດបានទាំងវិជ្ជា3ទៅទៀតរលឹកជាតិបានទៅទៀតក្នុងពធរីគាថាចឹងដីដកលេខ57ហ្នឹងវិសិទាស័យរួចទៅសមេធាហ្នឹងហើយចឹងហ្នឹងក្រណចង់រំលឹកជាឧទាហរណ៍ក្នុងរឿងរាវឆ្លើតណារឿងយើងរឿងអ្នកតីអីហ្នឹងរឿងល្អសម្រាប់ជីវិតសោះប៉ុន្តែដែលយើងវាមិនតាន់បានសេចក្តីល្អហ្នឹងយើងគិតថាជារឿងអាក្រក់ហ្នឹងឯងសឹងថាធ្វើអត្តឃាតអាក្រក់ក្រៃលែងសម្រាប់ជីវិតតែតាមពិតរឿងល្អសោះហ្នឹងឯងល្អដែលថាគូឲ្យអរគុណប្តីទាំង3ហ្នឹងទៅទៀតណាហ្នឹងឯងបើកុំតែប្តីហ្នឹងអត់ស្រឡាញ់ហ្នឹងស្រឡាញ់ណាស់ស្រឡាញ់ណាស់ហ្នឹងហួងហែងនៅនឹងបដាយនឹងចឹងទៅហើយហ្នឹងក៏ទៅតាមរឿងហ្នឹងចឹងណាប៉ុន្តែអានេះវាថាតែគិតថាវាអាក្រក់ណាស់ត្រង់ដែលថាប្តីអត់ស្រឡាញ់ហ្នឹងណាប៉ុន្តែតាមពិតគឺរឿងល្អសោះដែលមានឱកាសបានមកជួបពីកណីបានបួសសម្រាប់ព្រះរហ័តនេះទៅជារឿងល្អក្រៃលែងទៅវិញទេតើហ្នឹងឯងហើយទោះជាវាមិនមែនជាប្រភេទរឿងអញ្ចឹងក៏ដោយវានៅត្រង់ដែលថាបើយើងមានយោនិសោមអ្នកចារៈវាអត់មានរឿងអីអាក្រក់មកដល់ជីវិតរបស់យើងផ្ទាល់អញ្ចឹងទាំងដងទេគឺថាទោះជាអារម្មណ៍បែបមិនក៏ដោយចូលមកដល់ជីវិតរបស់យើងវាសម្រេចទៅជាទានទៅជាសិលទៅជាសមថៈទៅជាវិបស្សនាដោយយោនិសោមអ្នកចារៈហ្នឹងដូចជាពុទ្ធបរិស័ទយើងដែលស្ដាប់សតិប្បដ្ឋានរឿយរឿយមកអញ្ចឹងរហូតដល់ទៅជ្រាបដឹងថាជីវិតប្រក្រតីហ្នឹងមានស្អីដែលមិនមែនជាធัวនោះវាសភាវៈធัวជាតួធัวជាបរមត្ថអត់សម្រាប់ឲ្យយើងបន្ទុះតោះទេសម្រាប់សិក្សាគឺថាប្រព្រឹត្តទៅដោយការមិនចាប់មិនប្រកាន់ធัวជាប្រក្រតីហ្នឹងតែហ្មងអត់មានចាំបាច់ធัวដតីអីមកជំនួសទេនៅពេលដែលសតិប្បដ្ឋានកើតឡើងនឹងមានតែការមិនចាប់មិនប្រកាន់ធัวបច្ចុប្បន្ននឹងដោយការលះបង់ដោយការដាក់ចុះតែប៉ុណ្្នឹងទេអត់ត្រូវការធัวដតីមកជំនួសមិនមែនថាជាប់ជំពាក់នឹងធัวបច្ចុប្បន្នដោយថាអភិជាអីអីចង់តែហួងហែងអ្វីអ្វីនឹងឲ្យថិតថេរឲ្យទៀងទាត់អីអីចឹងទៅមិនមែនចឹងទេអត់មានហួងហែងធัวបច្ចុប្បន្នទេមិនត្រូវការធัวដតីនឹងគឺមកពីមិនប្រកាន់ធัวជាបច្ចុប្បន្ននឹងហើយស្រេចមានចាំបាច់ត្រូវការធัวដតីអីទៀត
សំបីតែធัวបច្ចុប្បន្នហ្នឹងក៏ត្រូវដាក់ចោះទៅហើយហ្នឹងធัวបច្ចុប្បន្នហ្នឹងធัวអីក៏ដែរអញ្ចឹងស្រេចតែត្រង់ដែលថាដាក់ចោះហើយវាអត់ចាំបាច់ទៅចាប់ធัวដតេទេនេះលក្ខណៈរបស់សតិប្បដ្ឋានអញ្ចឹងគឺថាឲ្យតែសតិប្បដ្ឋានកើតឡើងមានប្រកដីចម្រើនវិបស្សនាហ្នឹងគឺគុណចាស់ញាតិញោមគឺដឹងអញ្ចឹងឯងអញ្ចឹងដឹងលក្ខណៈរបស់សតិប្បដ្ឋានវាបញ្ច្រាស់ពីតណ្ហាតណ្ហាវាត្រូវការរបស់តតេវាមានលក្ខណៈត្រូវការជាប់ជំពាក់អញ្ចឹងហ្នឹងឯងកវាយកវល់ហួងហែងតាមដែលស្រឡាញ់ពេញចិត្តទៅត្រូវការប្រាថ្នារបស់តតេទៅរួចទៅមិនបានដូចចិត្តខកចិត្តទៅបទុះតោះតោមណោះទៅអាហ្នឹងគឺជីវិតដែលប្រព្រឹត្តទៅដោយតណ្ហាជានិយោដឹកនាំជីវិតតែដល់តែមានបញ្ញាជានិយោដឹកនាំជីវិតគឺអត់ចាំបាច់ធัวតតីអីនៅណាឯណីអីដែលមិនមានដែលមិនតាន់កើតឡើងដែលជាអនាគតអីអីឬក៏អតីតកន្លងទៅទេអតីតាំងនេនវាកមេយៈណបដិកង្ខេអនាគតាំងបច្ចុប្បន្នញ្ញចយោធម្មំតថតថឧបសតេអូខែមកហ្នឹងគឺណាគឺថាយតេតីតំបហេណន្តាំងតៃតៈនឹងបានជាមិនអាឡ័យព្រោះវាកន្លងទៅហើយអត់ចាំបាច់ត្រូវការយកមកពីព្រោះបើវាមិនកន្លងទៅក៏វាមិនមែនយើងដដែលហើយបច្ចុប្បន្នភាពនឹងវាអត់មានជាយើងអីដែលចាំបាច់ទៅរកអតីតៈមកអបតញ្ចអនាគតังបានជាមិនប្រាថ្នាអនាគតដោយសារតែថាអនាគតនឹងវាអត់តន់មកដល់ហើយក៏អ្វីអ្វីជាអនាគតជាធัวដែលមានបច្ច័យឲ្យកើតឡើងវារៀបរយទៅតាមបច្ច័យណាហើយក៏វាអត់មានវាយខ្វល់អីត្រូវការអនាគតព្រោះបច្ចុប្បន្នមិនមែនជាយើងហើយស្រេចនឹងអញ្ចឹងដោយអំណាចនៃវិបស្សនាដែលមិនរសេមរសាមិនញាប់ញួរទៅដោយសកាយតិថិហ្នឹងក៏ណាអញ្ចឹងគឺនៅក្នុងការដែលពុទ្ធបរិស័ទយើងបានជ្រាបដឹងអំពីធัวដែលមាននៅក្នុងបច្ចុប្បន្នហ្នឹងគ្រប់គ្រាគ្រប់ពេលវេលាគឺអត់មែនជាធัวដែលចាប់យកមកហួងហែងឲ្យខ្វល់ឲ្យរវល់អីទេមានតែការមិនចាប់ប្រកាន់គឺការដាក់ចោះហើយនឹងការដែលមិនបន្ទុះតោះអត់កើតទុកអត់ភ័យខ្លាចអត់ស្អប់ធัวអីដែលកំពុងមានកំពុងប្រកាសហើយស្រេចនៅពេលដែលមានតែក្តីដឹងខ្លួនជាទុកឬក៏អប់សុកអីហ្នឹងក៏ដែរមិនមែនចេះតែបដោយទៅតាមតណ្ហាត្រូវការអារម្មណ៍នេះវិញអារម្មណ៍នោះវិញទៅនេះវិញនោះវិញចង់បានចេះវិញចោះវិញទេគឺថាមករលឹកដឹងថាស្អីដែលកំពុងប្រកបហ្នឹងគឺឲ្យវាច្បាស់ថាអបសុខគឺអបសុខអាតោមនោះគឺតោមនោះអាតោះគឺតោះឲ្យដឹងថាច្បាស់ជាធัวហ្នឹងទៅវាប្រកបជាបរមត្ថហើយណាសតិសម្បជញ្ញៈទៀតដោយអសម្មោហៈសម្បជញ្ញៈគាត់ណាឲ្យតែច្បាស់កុំឲ្យយើងគ្រាន់តែដឹងថាសពសល់អបសុខហ្នឹងប៉ុន្តែវាអត់មានសតិរលឹកអញ្ចឹងវានៅប្រកាន់តួខ្លួនហ្នឹងវាធ្លាក់ទៅក្នុងតណ្ហាត្រូវការអារម្មណ៍ឲ្យជាទីសប្បាយឲ្យជាទីរីករាយហើយតែដល់មកមានសតិសម្បជញ្ញៈឲ្យតែដឹងថាអបសុខហ្នឹងអាខ្វាយខ្វល់ហ្នឹងអាភ័យខ្លាចហ្នឹងអរវើរវេងហ្នឹងឲ្យតែមានសតិកើតឡើងអាធัวហ្នឹងវាប្រកាសជាបរមត្ថមកវាប្រកាសជាអនត្តាទៀតដល់អញ្ចឹងវាអត់ចាប់ប្រកាន់ធัวជាបច្ចុប្បន្នហ្នឹងអញ្ចឹងវាអត់ត្រូវការធัวដតីមកជំនួសទេសេចក្តីសុខវាចម្រើនថ្នាក់សតិប្បដ្ឋាននេះណែមិនដោយអំណាចតណ្ហាទៅរស់សេចក្តីសុខពីអារម្មណ៍ដតីទេសេចក្តីសុខហ្នឹងវាសម្រេចដោយសារសម្បជញ្ញៈ
ដែលបានកើតឡើងនេះមិនបន្ទុះមិនទាស់ធัวដែលកំពុងប្រកាសហ្នឹងសូម្បីតែធัวហ្នឹងមិនស្ងប់ក៏ដោយក៏អត់ចាំបាច់គិតទៅរស់សេចក្តីស្ងប់មកជំនួសហេគ្រាន់តែមិនប្រកាន់អាដែលមិនស្ងប់ហ្នឹងតែប៉ុណ្្នឹងទេតើឲ្យតែសតិឋានកើតឡើងគឺអត់ចាប់ប្រកាន់អាដែលកំពុងប្រកាសហ្នឹងទេដោយការមិនស្ងប់ក៏ដោយដឹងថាមិនស្ងប់នឹងវាមិនមែនជាអត្តាទូខ្លួនយើងទៅហើយទៅរស់ស្ងប់នឹងមកឲ្យណាណាជាណាណាដូច្នេះសេចក្តីស្ងប់នឹងគឺស្ងប់ទិដ្ឋិស្ងប់អាសេចក្តីប្រកាន់ថាមានយើងឯណេះជាមួយគ្នានឹងវិបស្សនានឹងនឹងគឺជាប្រកដីធัวពិតមានស្រាប់ហើយសម្រាប់ឲ្យសិក្សានឹងឯងចឹងដែលត្រូវមានមជ្ឈមបដិបទាចម្រើនឡើងចម្រើនឡើងនឹងគឺសច្ចៈរស់នឹងកាន់តែសម្បូរឡើងសម្បូរឡើងក្នុងជីវិតអារម្មណ៍ដែលនាំឲ្យមានអវិជ្ជាក៏តិចទៅខ្សោយទៅអារម្មណ៍ដែលនាំឲ្យបន្ទុះតោះតោមណោះក៏តិចទៅខ្សោយទៅអានឹងដែលពុទ្ធបរិស័ទយើងនឹងមានប្រកដីចម្រើននៅសតិប្បដ្ឋាននឹងហើយព្រះអង្គទ្រង់បានប្រកាសសម្ដែងចំពោះអ្នកកលៈបៃតានឹងដែលរៀបរាប់ពីរឿងដែលថាការដែលមានគ្នានឹងក៏ជាឧបការៈដល់គ្នាមិនដំបាក់ឆ្លោះប្រកែកតោះតេងមិនដំបាក់មិនត្រូវចិត្តមិនត្រូវអធ្យាស្រ័យណារហូតដល់និព្វានទៅនឹងគឺរឿងដូចភិយាស្វាមីអីចឹងដែលប្រកបនៅក្នុងកិរិយាវះវិស័យចិត្តដិតនៅជាមួយគ្នាមានណាដែលនៅជាមួយគ្នាជាងភិយាស្វាមីនឹងទៀតឃើញមុខគ្នារាល់ថ្ងៃព្រឹកងាចណាយប់ប្រឡប់ស្រាប់គ្រប់គឺបើយើងមានធัวសង្គ្រោះគ្នាទៅវាចម្រើនទៅដោយមហាកុសលថ្នាក់សង្គ្រោះនឹងចឹងទៅតែបើយើងចេះតែទុកទោសមនុស្សខ្វះការឲ្យអភ័យចាប់ទោសកំហុសគ្នា1 2 3អញ្ចឹងគឺយើងត្រូវកើតទុកយ៉ាងសម្បូរក្នុងជីវិតដោយសារតែយើងឃើញមុខគ្នារាល់ថ្ងៃហ្នឹងចឹងបើកន្លះឆ្នាំឃើញម្ដងមានអីនឹងឯងអញ្ចឹងគឺត្រូវប្រយ័ត្នកុំឲ្យចេះតែមានការស្អប់មានការតោះតេងគឺត្រូវឲ្យអភ័យឲ្យអភ័យទៅណានឹងឯងយើងត្រូវយល់ឲ្យអភ័យហ្នឹងដោយបញ្ញាណាអត់មានណា 100% អីដែលល្អសម្រាប់យើងទេនឹងឯងណាវិជ្ជកដើររត់ទៅសប្ងៃហ្នឹងណាដែលល្អ 100%ណាទោះជាល្អ 100% អ្នករតីក៏យើងមិនមែនទៅយកសេចក្តីល្អគេមកបានអីសពគ្រប់អញ្ចឹងដើម្បីមកឲ្យអស់កិលេសយើងអីណាទៅជួបព្រះអរិយបុគ្គលទៅជួបព្រះអរហន្តក៏ដោយព្រោះគ្រាន់តែថាបានខ្សែគប់ទៅហើយប្រតិបត្តិកំចាត់បាបក្នុងចិត្តរបស់យើងទៅចឹងហ្នឹងឯងតែបើជាមួយគ្នានឹងមនុស្សទូទៅ 10% 20% ក៏ដោយដោយព្រះសិរីបុត្រប្រៀបថាទឹកដក់នៅដានជើងគោអញ្ចឹងក៏លុតជង្គង់បង្អោនក្រេបផឹកបានមកក្អឹកពីក្អឹកបំបត្តិខាស់កដែរអញ្ចឹងទៅហើយអ្នកនេះ10អ្នកនោះ20អ្នកនោះ30អីចឹងទៅផ្សំគ្នាទៅវា100ហើយអញ្ចឹងគឺការដែលយើងត្រូវត្រេកអរនឹងសេចក្តីល្អរបស់អ្នកអតីតសូម្បីតិចក៏ដោយយើងឆ្លាតក្នុងការដែលក្រេបយកគេសផ្កាហ្នឹងតែចាំបាច់ទៅយកផ្កាទាំងមូលអីយកទៅគេសផ្កាហ្នឹងអញ្ចឹងទៅបានហើយអញ្ចឹងក៏ណាហ្នឹងឯងយកមកធ្វើជាក្បាលទឹកនឹងបានហើយប៉ុណ្ណាហ្នឹងឯងអាហ្នឹងឯងដែលយើងអនុមោទនាសេចក្តីល្អរបស់អ្នកដតីហ្នឹងយើងមានចាំបាច់ឲ្យអ្នកដតីហ្នឹង 100% 100 យើងអី
អ្នកដតីនឹងល្អចំពោះយើងខ្លះល្អចំពោះអ្នកដតីខ្លះសិល5អីអីទាំងអស់ហ្នឹងវាល្អចំពោះសពសត្វដែលមិនប្រព្រឹត្តបាណារិបាតអត្តនេតានអីអីហ្នឹងគឺយើងត្រេកអរទៅចឹងទៅជាមួយនឹងអ្នកដតីហ្នឹងភរិយាស្វាមីអីហ្នឹងសំខាន់គឺយើងធ្វើសេចក្តីល្អឲ្យដល់អ្នកដតីយើងមានសេចក្តីសុខសប្បាយនឹងកិច្ចការងារដែលយើងធ្វើឲ្យអ្នកដតីបានសេចក្តីសុខនេះរស់នៅជាប្រក្រតីគឺថាត្រេកអរនឹងកិច្ចការងារដែលប្រសិទ្ធៈទោសហ្នឹងឯងដែលជាសេចក្តីសុខជាប្រចាំតែងាយទេណាងាយទេដែលយើងត្រូវឲ្យមានសេចក្តីសុខជាប្រចាំនេះបើយើងត្រូវមើលកុសលឆន្ទៈរបស់យើងហ្នឹងវាពេញចិត្តទៅនៅក្នុងកិច្ចការងារអីត្រូវរក្សាកិច្ចការងារហ្នឹងឲ្យបានពីព្រោះគឺជាសេរីសុស្ដីប្រចាំថ្ងៃហើយដែលអាចជួយឲ្យយើងមានសេចក្តីសុខជាមួយនឹងកិច្ចការងារហ្នឹងជាកុសលជាប្រយោជន៍ប្រសិទ្ធតោហើយយើងអាចរីករាយបានរាល់ថ្ងៃមិនងាយទេណាចឹងនឹងឯងអញ្ចឹងទៅយើងសន្សំសេចក្តីសុខពីរឿងនេះខ្លះពីរឿងនោះខ្លះទៅឲ្យចម្រើនឡើងអញ្ចឹងទៅអាហ្នឹងឯងដែលយើងត្រូវពិចារណាកិច្ចការងារដែលយើងត្រូវធ្វើហ្នឹងវាជាជាងការដែលយើងចិត្តតែចង់ឲ្យអ្នករដីធ្វើល្អដាក់យើងយ៉ាងនេះយ៉ាងនោះអីអីហ្នឹងចឹងនឹងឯងហើយយើងចិត្តតែចង់អញ្ចឹងទៅវានាំឲ្យខកចិត្តវានាំឲ្យកើតទុក្ខវានាំឲ្យបន្ទុះតោះអញ្ចឹងគឺយើងត្រូវចេះឲ្យអភ័យចឹងកុំឲ្យអ្នករតីភ័យគឺភាពតិចចិត្តរបស់យើងដែលជាអ្នកឲ្យអភ័យហ្នឹងក៏កើតមានសំបីអ្នករតីមិនទទួលក៏ដែរបើថាវាជារឿងជាមួយណានាណាអីដែលយើងឲ្យអភ័យហើយនៅក្នុងរឿងទាំងអស់ហ្នឹងអ្នករតីមិនទទួលអីយ៉ាងម៉េចយ៉ាងម៉ាអាហ្នឹងវារឿងអ្នករតីចិត្តអ្នករតីទេតែយើងគឺរក្សាការឲ្យអភ័យហ្នឹងចឹងនឹងជាសេចក្តីសុខស្ងប់ត្រជាក់ចិត្តរបស់យើងចឹងទៅទេក៏ណាឈ្នះសេចក្តីក្រោតដោយការមិនក្រោតចឹងទៅចឹងឈ្នះអ្វីដែលមិនល្អហ្នឹងដោយសេចក្តីល្អដោយកល្យានធัวកល្យានចិត្តរបស់យើងចឹងទៅហើយឈ្នះអ្នកដែលកំណាញ់ហ្នឹងដោយការដែលយើងឲ្យរបស់ជាទីពេញចិត្តអមិសទានធម្មទានចឹងទៅហើយឈ្នះពាក្យដែលលេះលោះអីអីហ្នឹងហ្នឹងហើយក្នុងបាលីមានពាក្យថាវាចាឡោហ្នឹងមួយហ្នឹងហើយតែហើយញាតិញោមឆ្ងល់មិនដឹងថាវាចាឡោលួសោហ្នឹងប្រែតែម៉េចអាហ្នឹងគឺពាក្យសំដីដែលចិត្តទៅនិយាយឲ្យរួចពីមាត់សំដីលេះលោះលាប់ឡាប់ហ្នឹងឯងចឹងហ្នឹងប្រើយកមកចាប់ចុងជួនណាត្រូវពាក្យថាឡោហ្នឹងក៏យើងប្រើវាចាឡោហ្នឹងទៅចឹងក្នុងវចនានុក្រមសម្តេចព្រះសង្ឃរាជវាចាលណាវាចាលៈនឹងចឹងទៅហ្នឹងហើយតែវចនានុក្រមបាលីគឺសំដៅទៅលើបុគ្គលដែលនិយាយពាក្យណាលេះលោះណាអត់បានការហ្នឹងសម្ផបលាបៈហ្នឹងអាហ្នឹងវាចាឡោណាអាហ្នឹងត្រូវឈ្នះវាចាឡោហ្នឹងគឺដោយអំណាចនៃនិយាយពាក្យពិតគណនិយាយអីឲ្យចប់នឹងឲ្យពាក្យប្រកបវិជានឹងឯងអានឹងគឺពុទ្ធដីកាទាំងអាសាអកោថេនៈជីនេកោថាំងអាសាតហុងសាធុនីជីនេជីនេកតិរិយាងទានេនៈសច្ចេនេលកវេទិនាងនឹងអានឹងគឺរៀបរាប់ពីបរិយាកាសជំនវិញជីវិតដែលយើងសង្គ្រោះគ្នាហើយព្រះធម្មនុភា
ព្រះអង្គទ្រង់សម្ដែងឲ្យអ្នកកិលៈណាអ្នកកិលៈបៃតានឹងសិក្សាទៀតយើងក៏បីសិក្សាតាមអ្នកកិលៈបៃតានឹងចឹងក៏ណាព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យអ្នកកិលៈបៃតានឹងសិក្សាថាកាយរបស់អាត្មាអញនឹងមានសេចក្តីញាប់ញួរទៅតាមភាពដែលចាស់ជរានឹងចឹងទៅចឹងណាហ្នឹងហើយទៅតាមសភាពដែលញាប់ញួរហ្នឹងណាអាតរកាយសមេសតោណាហ្នឹងហើយណាកាយរបស់អាត្មាអញហ្នឹងវាមានការញាប់ញួរអាតរៈណាអាតរាំងអាតរាហ្នឹងណាក្នុងទីនេះអាតរៈកាយសមេសតោបានចាត់តាំងអនាតរង្គភវិសតិតេណាប៉ុន្តែចិត្តនេះមិនប្រព្រឹត្តទៅដោយការញាប់ញួរឬដោយការរសាប់រសល់ណាអនាតរង្គហ្នឹងឯងដូចព្រះអង្គទ្រង់សម្ដែងក្នុងសុខវៈសុខសុខังវតៈជីវមៈអាតរេសោអនាតរាអាតរេសោមនុស្សេសោវិហរាមៈអនាតរាគឺតថាគតមានសេចក្តីសុខណាសុខសុខសុខังសុខសុខល្អទៀតសុខហើយថែមសុខទៀតណាសុខសុខังវតៈជីវមៈនេះត្រង់ដែលថាពពួកសត្វលោកនឹងមានសេចក្តីដៅកហាយកវល់កវាយនឹងគឺតថាគតនឹងអនាតរាចឹងណាអាតរេសោអនាតរានឹងហ្នឹងឯងអញ្ចឹងគឺជាមួយគ្នានឹងជីវិតប្រចាំថ្ងៃណាអ្វីដែលមានដោយសពគ្រប់ពុទ្ធបរិស័ទយើងបានចេះចំណេះដឹងមួយយ៉ាងពិសេសថាក្នុងជីវិតរបស់យើងនឹងវាមិនមែនមានតែរបស់សម្រាប់ឲ្យយើងពេញចិត្តទេត្រូវទទួលអានឹងឲ្យបានណាគឺណាកុំឲ្យដល់ទៅពេលព្រឹត្តិការណ៍នឹងមកដល់កង្វាយកង្វល់ញាប់ញួរមិនចឹងកើតទុកច្បុកច្បល់ហើយដើម្បីទទួលអានឹងឲ្យបានគឺត្រូវអប់រំសតិប្បដ្ឋានដើម្បីឲ្យមានទីពឹងខាងក្នុងនេះគណៈពីព្រោះយើងវាតែងតែត្រូវការរបស់ឲ្យជាទីស្រឡាញ់ជាទីពេញចិត្តដោយអំណាចនៃកិលេសតណ្ហាហួងហែងនឹងឯងហើយបើយើងនៅតែអញ្ចឹងគឺកិច្ចមិនរួចពីការខកចិត្តកើតទុកទៅតាមនឹងប្រចាំថ្ងៃតិចទៅហើយសេចក្តីទុកនឹងវាគ្រាន់តែទុកវេទនាផ្លូវកាយវាជាអកុសលវិបាកអានឹងវាតាមនឹងចឹងទៅតែអានេះណាវាជាទុកផ្លូវចិត្តវាជាអកុសលណាព្រោះនឹងឯងវាមិនមែនគ្រាន់តែទុកជាវិបាកដែលវាមិនមែនជាបាបនោះទេទុកហើយបាបទៀតណាវាសន្សំបាបដោយសារអាការកវល់កវាយផ្លូវចិត្តនឹងទៅដោះស្រាយទៅណាឯងកុំឲ្យថងខ្ញុំសុខសប្បាយខ្ញុំបាច់រៀនធ្វើខ្ញុំបាច់កាន់សិលធ្វើអីវាមិនទៀងអាជាមួយគ្នានឹងអវ័យដែលយើងសុខសប្បាយនឹងបងប្អូនកូនចៅលៀបយោទ្រព្យសម្បត្តិអីទាំងអស់នឹងវាមិនមែននៅជាមួយយើងរហូតទេណាហើយយើងក៏មិនបានចេះតែមានកម្លាំងពលាំងសុខភាពជានីអីនៅជាមួយរហូតទៅទេវាត្រូវឈឺវាត្រូវប្រត់ប្រាស់អញ្ចឹងវាត្រូវអន្ទះអន្ទែងហើយកុំថាខ្ញុំមានបានសំណុកសុខសប្បាយចាំបាច់ប្រព្រឹត្តធัวទៅអីចាំបាច់រៀនធัวទៅអី
ពីព្រោះយើងត្រូវដឹងថាអ្វីអ្វីទាំងអស់ហ្នឹងវាអត់ទៀងទាត់នៅឲ្យយើងសំណុកសុខស្រួលចឹងទេហើយណាមួយអារឿងទាំងអស់ហ្នឹងវាសម្រាប់តែរឿងរូបកាយទេដែលយើងសំណុកសុខសប្បាយហ្នឹងទំនុកបំរុង10000ដុល្លារ1លានដុល្លារបើប៉ុណ្ណាសម្រាប់តែរូបកាយអញ្ចឹងឲ្យចុះចិត្តនេះដែលជាខ្លួនយើងដែរនេះដែលសន្មតតែខ្លួនយើងវាមានទាំងកាយទាំងចិត្តហើយមិនក៏មិនទំនុកបំរុងផ្លូវចិត្តយើងគិតទៅចិត្តសប្បាយរីករាយហើយនឹងទំនុកបំរុងហើយមែនទេអានឹងដូចជាយើងបរិភោគចំណីអាហារចូលសិតតគីមីអញ្ចឹងណាព្រោះណាយើងថាខូចសុខភាពថ្ងៃក្រោយទៅនោះណាអាការសប្បាយរីករាយសង្វឹងជាប់ជំពាក់អវ័យទាំងអស់នឹងវាមានគីមីនៅក្នុងនឹងយើងនិយាយមករូបបានដេកថាវាជាចំណីតោះវាមានមេរោគក្នុងនឹងណាមេរោគវាចូលមកក្នុងចិត្តនឹងឃើញវាសំលោភៈទោសៈមោហៈទិដ្ឋិមានអ្នកកំណាញ់ចំណែនអីអីវាចូលមកចម្រើនទៅដោយអាសវៈកិលេសដែលវាត្រាំសភាពសៅមងស្មោកក្រោកនឹងវាទៅជាសន្សំសន្តានជាអនុស័យនឹងអញ្ចឹងទៅណាតាមរយៈនៃការទទួលអារម្មណ៍នឹងណាយើងអត់មានយោនិសោមអ្នកសិកាវាអត់មានអីធ្វើឲ្យបរិសុទ្ធម្ល៉េះហើយវាចូលសិតតែមេរោគមកនឹងគឺកិលេសវាកើតឡើងនឹងឯងដោយអំណាចនៃការសោយអារម្មណ៍នឹងអានឹងឯងអានឹងយើងថាបានហើយអញ្ចឹងដោយក្រណរីករាយនឹងរីករាយដោយការប្រកាន់រីករាយជាមួយនឹងការហួងហែងរួចទៅកំណាញ់ចំណែនអីពោពះពេញទៅនឹងបណ្ណាំងប្រជែងជាមួយអ្នករតីអីអីទាំងអស់នឹងមើលមើលដូច្នេះគឺត្រូវអប់រំចិត្តដោយអំណាចនៃការប្រព្រឹត្តធម៌នឹងឯងដូចថាយើងឲ្យទានអញ្ចឹងអញ្ចឹងជាមួយគ្នានឹងកតញ្ញុតាធម៌ហ្នឹងអាហ្នឹងគឺជាបណ្ឌបាតបច្ច័យរបស់ចិត្តហើយដល់យើងរក្សាសិលអាហ្នឹងសំលៀកបំពាក់ចៃវរៈបច្ច័យរបស់ចិត្តដល់យើងអប់រំសេចក្តីស្ងប់ចិត្តអាហ្នឹងសេនាសនៈបច្ច័យកុសលាផ្ទះសំបែងទៅហើយអប់រំវិបស្សនាទៅអាហ្នឹងគិលានភេសជ្ជៈបច្ច័យទៅវាត្រូវមានបច្ច័យ4សម្រាប់ចិត្តអញ្ចឹងឲ្យចិត្តនៅកណ្ដាលវាលដោយកម្ដៅថ្ងៃគឺតោសៈហាលភ្លៀងគឺរាគៈហើយកណ្ដាលវាលខ្យល់សើមធ្លាក់គឺមោហៈអីនឹងអញ្ចឹងអញ្ចឹងហ្មិចហើយផ្ទះរាប់ម៉ឺនរាប់លានដុល្លារសម្រាប់រូបកាយឲ្យចិត្តនៅកណ្ដាលវាលអញ្ចឹងបើថាចិត្តនឹងមិនចាំបាច់ត្រូវអប់រំឯណាយណីអីទៅសំខាន់មែនទេណាចិត្តមិនអប់រំនឹងឯងដែលឈ្មោះថាសត្រូវជាប់តាមអាចិត្តមិនអប់រំនឹងវាខ្លាយទៅជាសត្រូវនៃជីវិតរបស់យើងនឹងអមងទៅណាចឹងនឹងឯងហើយយើងខ្លាចសត្រូវទៅខាងក្រៅប៉ុន្តែវាមានសត្រូវអីណាឲ្យក្រៃលែងដូចជាចិត្តដែលយើងអាចបានអប់រំនឹងនោះអានឹងគឺសំខាន់ក្នុងការអប់រំចិត្តនឹងឯងអញ្ចឹងព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងឲ្យអ្នកកលៈបៃតានឹងកបីសិក្សាចឹងបីសិក្សាគឺណាអេវង្តេកហបតិសិក្ខតពន្តិហ្នឹងនាលកហបតីអ្នកកបីសិក្សាអេវង្តណាអេវង្តហ្នឹងគឺប្រដៃព្រះអង្គសម្ដែងថាអាតរៈកាយស្សមេសតោចិត្តំអាណាតរំភវិសតេតេណាអាហ្នឹងដែលព្រះអង្គត្រាស់ថាអេវាំងហ្នឹងគឺនៅត្រង់ដែលថាកាយរបស់អាត្មាអញនេះវាអាតរៈនេះវា
វល់កវាយដោយចាស់ជរាដោយជំងឺរោគានេះនឹងឯងអានឹងវាអញ្ចឹងអានឹងពុទ្ធអង្គព្រះអរហន្តក៏មានសភាពនៃកាយដែលប្រព្រឹត្តទៅដោយសភាពចាស់ជរានឹងវាមានអញ្ចឹងអានឹងក្នុងសេចក្តីដែលថាអាតរៈហ្នឹងសម្រាប់រូបកាយហ្នឹងវាអញ្ចឹងទៅចុះប៉ុន្តែចិត្តតាំងអនាតរង្គភវិសតីតេវាថាអប់រំចិត្តហ្នឹងកុំឲ្យវាមានអាភាពកវល់កវាយហ្នឹងរោគកាយមានមែនប៉ុន្តែកុំឲ្យវាមានរោគចិត្តណាគឺថារោគចិត្តគឺវាមិនមែនគ្រាន់តែរូបកាយឲ្យយ៉ាងបែកធ្លាយមួយជាតិហ្នឹងទៅវាអត់មានតាក់តែងអត្តភាពបញ្ញខណ្ឌអីតទៅទៀតទេប៉ុន្តែរោគចិត្តនេះវាមានសមុទ្ទយៈវាមានអភិសង្ខារគឺកម្មអារឹងដែលវាតាក់តែងនៅបញ្ញខណ្ឌជារោគតទៅទៀតអញ្ចឹងមុននឹងបញ្ចប់នឹងក៏រំលឹកដើម្បីឲ្យពុទ្ធបរិស័ទយើងជ្រាបថាសាលាថ្នាក់បរិញ្ញាដែលពុទ្ធបរិស័ទយើងមកជួបពធហ្នឹងត្រូវសិក្សាឲ្យបានចេះដឹងថាអ្វីៗក្នុងជីវិតហ្នឹងវាអញ្ចឹងឯងហ្នឹងឯងវាអញ្ចឹងឯងតាមដែលយើងបានកំណត់ដឹងហើយអ្វីៗក្នុងលោកហ្នឹងហើយចំណុចពិសេសគឺនៅត្រង់ដែលថាយើងមិនអាចចេះតែបាននៅអ្វីៗឲ្យជាទីពេញចិត្តណាគ្រប់រឿងទៅទេអាហ្នឹងឲ្យព្រមអាកន្លែងហ្នឹងវាដូចជាយើងចែកសេចក្តីឲ្យទៅជាបរមត្ថដូចថាកុំលឺតែសំឡេងដែលយើងចង់លឺអាហ្នឹងក្នុងន័យដូចគ្នាពីព្រោះយើងវាមិនអាចលឺតែសំឡេងដែលយើងពេញចិត្តទេនឹងឯងដូច្នេះបើយើងតែងចង់ឮតែសំឡេងដែលយើងពេញចិត្តយើងមុខតែកើតទុកហើយនឹងឯងអញ្ចឹងបានពាក្យហ្នឹងយើងយកន័យឲ្យបានថាកុំឮចំពោះតែសំឡេងដែលយើងពេញចិត្តនោះនឹងឯងអាហ្នឹងបានដូចថាម៉េចថាយើងត្រូវតែព្រមជាមួយគ្នានឹងសំឡេងដែលកំពុងប្រកាសនឹងសំឡេងយ៉ាងម៉េចក៏ដោយអាហ្នឹងវាជាក់ស្ដែងនឹងឯងប៉ុន្តែត្រូវទទួលដោយសតិប្បដ្ឋានដោយវិបស្សនានឹងឯងត្រូវទទួលដឹងថាលោកតិចនឹងឯងលោកតិចនោះវាដូចផ្ទះរបស់សំឡេងអញ្ចឹងម្ចាស់គេមកផ្ទះគេឲ្យវាច្បាស់លាស់អញ្ចឹងរឿងអីដែលយើងចង់ឮតែសំឡេងដែលយើងពេញចិត្តឃើញណាតិចមិនមែនផ្ទះយើងទេវាជាផ្ទះរបស់សំឡេងភ្នែកវាជាផ្ទះរបស់រូបជាមោះជាផ្ទះរបស់ក្លិនដូច្នេះរូបសំឡេងក្លិនរសផតពៈគេមកផ្ទះគេត្រូវទទួលដឹងថាអានឹងគេមកផ្ទះគេអញ្ចឹងឲ្យយើងព្រួមអញ្ចឹងព្រួមដូចយើងឃើញថាគេដើរចូលផ្ទះគេអញ្ចឹងគេបើកឡានចូលផ្ទះគេអញ្ចឹងយើងមិនបានទៅហួងខែងអីតិចតួចអីថាមិនបានចូលផ្ទះនឹងអញ្ចឹងអីយើងអត់ហួងហើយព្រោះផ្ទះអ្នករតីនឹងអញ្ចឹងហ្នឹងយ៉ាងណាមិញគឺថាបរិបត្តិធัวនឹងតលតែឃើញថាលោកភ្នែកនឹងគឺជាលោកនៃរូបារម្មណ៍អញ្ចឹងណាលោកតិចនឹងជាលោកនៃសត្វទេរម្មណ៍អញ្ចឹងទៅណាបានយើងយល់ពាក្យថាកុំឲ្យឮតែសំឡេងដែលចង់ឮឃើញទេដាប់ឲ្យបានតិក្ដីនឹងមើលអានឹងឯងវាត្រូវនឹងនៃសរុបមកថាក្នុងលោកនេះយើងមិនចេះតែបានអ្វីឲ្យជាទីពេញចិត្តទេភាវនាឲ្យច្បាស់ឲ្យជាប់ថាយើងមិនចេះតែបានអ្វីជាទីពេញចិត្តទេសេចក្តីសុខ
អ្នកបរិបត្តិតែធัวមិនមែនសក់ព្រោះតែបានរបស់ជាទីពេញចិត្តសពគ្រប់សម្បោបែបទៅទេមិនអាចទេចឹងណែគ្រាន់តែថាឧទាហរណ៍ថាទ្រព្យសម្បត្តិមានមកលៀនកោតឬក៏ថា1000លៀនតែ1000លៀនដុល្លារអីចឹងវាសម្បើមចឹងហ្នឹងឯងមិនមែនថាទ្រព្យសម្បត្តិនឹងធ្វើឲ្យចិត្តនឹងឯងមានសេចក្តីសុខមិនមែនទ្រព្យសម្បត្តិនឹងធ្វើឲ្យចិត្តមានសេចក្តីសុខគ្រប់គ្រាគ្រប់ពេលវេលាគ្រប់ម៉ោងគ្រប់យប់គ្រប់ថ្ងៃមិនមែនទេចិត្តនឹងមានអារម្មណ៍ច្រើនណាស់វាមានរឿងដែលឲ្យកើតទុក្ខរឿងភ័យយារឿងស្វាមីរឿងកូនទ្រព្យសម្បត្តិរាប់ពាន់លាននឹងមកជួយអត់បានទេចឹងមកជួយអត់បានទេឃើញទេហើយវាមានការខូចខាតបាត់បង់ទៅឧទាហរណ៍ថា100បាត់5យ៉ាងនេះចុះហ្នឹងឯងវល់តែកើតទុកស្ដាយជាមួយអា5ហ្នឹងអា95ទៀតអត់អាចធ្វើអីឲ្យបានទីក្ដីសុខទេមើលឯងចឹងណាអា95ហ្នឹងរវល់តែទៅស្ដាយអា5ហ្នឹងជីវិតយើងសប្ដាហ៍ថ្ងៃហ្នឹងបើយើងមិនអប់រំចិត្តទេមើលចឹងអប់រំចិត្តទៅតលឲ្យដឹងថាណែអាដែលបានមកហ្នឹងណាហ្នឹងអាហ្នឹងក៏វាត្រឹមត្រូវហើយអាការដែលត្រូវខូចខាតបាត់បង់ទៅវិញក៏វាត្រឹមត្រូវឲ្យវាឃើញភាពត្រឹមត្រូវស្មើគ្នាទាំងបានទាំងបាត់កុំឲ្យបានមកទទួលដៃពីអាបាត់ទៅសោកសៅកន្ទក់កន្ទិញណាហ្នឹងឯងចឹងត្រូវវឹកខាត់ឲ្យស្មើរវាងអាការដែលកើតហើយនឹងអាការដែលវិនិច្ឆ័យហ្នឹងកើតយើងត្រូវដឹងថាគឺថាដូចបោកចឹងណាបោក5ចឹងអាដល់ដកវាត្រូវដក5ដែរវាអត់មានដក2 3អីទេហ្នឹងហើយរឿងអ្វីៗដែលកើតមកវាមានការវិនិច្ឆ័យទៅវិញប៉ុន្តែអាសេចក្តីវិនិច្ឆ័យហ្នឹងមិនមែនចេះតែមកឲ្យយើងកើតទុកទេគឺណាមកពីយើងមិនបានធ្វើទុកក្នុងចិត្តឲ្យត្រឹមត្រូវទេតើយើងធ្វើទុកក្នុងចិត្តឲ្យត្រឹមត្រូវអាការកើតក្តីអាការវិនិច្ឆ័យក្តីហ្នឹងវាមានលក្ខណៈស្មើសម្រាប់ឲ្យយើងមានសេចក្តីសុខហ្នឹងហើយអញ្ចឹងគឺតាកទួងនឹងការអប់រំចិត្តយើងស្ដាប់ឲ្យបានត្រង់ដែលថាឲ្យយើងចេះយ៉ាងស្ទាត់ទៅថាក្នុងលោកនេះមិនមានអ្វីសម្រាប់ឲ្យយើងពេញចិត្តគ្រប់រឿងទេគឺណាពាក្យនោះពាក្យធម្មតាទេមែនទេយើងក៏ដឹងនិយាយភ្លាមដឹងភ្លាមប៉ុន្តែយើងអត់ទទួលអត់វឹកខាត់អប់រំចិត្តអត់ព្រមទទួលថាវាយ៉ាងហ្នឹងយើងចេះតែតវ៉ាយើងចេះតែបទុះយើងចេះតែទាស់ជាមួយនឹងធម្មជាតិយើងចង់តែបានអ្វីៗឲ្យជាទីពេញចិត្តយើងអត់ព្រមអត់ព្រមតាមដែលយើងស្ដាប់មកថាវាអត់មានអ្វីឲ្យយើងពេញចិត្តគ្រប់រឿងយើងវាអត់ព្រមថានឹងក្នុងលោកនឹងវាអញ្ចឹងយើងអត់ព្រមបានជាត្រូវអប់រំចិត្តរៀនឲ្យព្រមថាវាអញ្ចឹងដល់តែរឿងនឹងមកដល់គឺថាវាបែរទៅជាមានឧបេក្ខាញាណកើតឡើងទាំងវាដូចជាវិបស្សនូបេក្ខាវាស្ថិតនៅក្នុងវិស័យរបៀបដោយឆលាំងគុពេខារបស់ព្រះរហន្តអញ្ចឹងដែលព្រះអង្គត្រាស់ថាអាតរេសោអនាតរាហ្នឹងក្នុងបណ្ដាសត្វលោកទាំងឡាយដែលកវល់កវាយហ្នឹងតថាគតមិនកវល់កវាយតិចលោកសុខសុខังវតជីវេមៈហ្នឹងគណាហ្នឹងឯងរឿងមេរាធិរាជអីអីដែលទៅធ្វើឲ្យព្រះអង្គអត់ចង្ហាន់អីអីទាំងអស់ហ្នឹងគឺថាព្រះអង្គមានបេតិជាអាហារដូចជាអភិសរៈព្រំអញ្ចឹងទៅ
នឹងឯងសត្វទាំងឡាយក្វល់ក្វាយក្តៅក្រហាយប៉ុន្តែព្រះអង្គមានប្រហាប្រតិតិចអញ្ចឹងហ្នឹងគឺឆលាំងគូពេខារបស់ព្រះអរហន្តទាំងឡាយវិបស្សនូពេខាមានកតេដូចឆលាំងគូពេខាអញ្ចឹងប្រកដីតាមផ្លូវភ្នែកជាជាចមោះអណ្ដាតកាយចិត្តគឺវាតលតែយើងថ្នឹកជាមួយគ្នានឹងធម្មតាធម្មជាតិនៃជីវិតហ្នឹងវាមិនមែនស្ទុះស្ទាទៅរោគតែរបស់ជាទីពេញចិត្តទេគឺយើងដឹងថាអ្វីអ្វីវាមានពេញចិត្តវាមានមិនពេញចិត្តប៉ុន្តែយើងវាមានវិបស្សនូបេក្ខាមួយសិក្សាអ្វីអ្វីទាំងពីរផ្នែកហ្នឹងឲ្យមាននៅសច្ចៈរស់ឲ្យបាននៅសច្ចៈរស់សម្រាប់បញ្ញានឹងទៅវិញរស់គឺការពិតដល់អញ្ចឹងទៅអភិជានឹងតោមនោះហ្នឹងក៏កាន់តែធូរស្រាលទៅកាត់បន្ថយទៅក៏ចម្រើនឡើងនៅនេកមៈសុខដែលហៅថានេកមៈសិតៈសោមនោគឺជាសេចក្តីសោមនោរស់នៅយ៉ាងតិចល្អោកជាមួយគ្នានឹងសតិសម្បជញ្ញៈនេះឯងទៅសូមអនុមោទនីយ៉ាងញាំណាដែលធួរដែល2ម៉ោងទៅ200ហ្នឹងចាំតែ00ហ្នឹងជាប់មិញហ្នឹងណាឲ្យគាត់ចឹងទៅចាំកណាហ្នឹងឯងឯនាងទេស័យរបស់លោកអនាថមិនិកសិទ្ធិមាននាមថានាងប៉ុណ្ណាឬក៏ប៉ុណ្ណកាតើមនុស្សដោយខ្លួនឬក៏មនុស្សតែមួយកណាបកាសថាព្រះអង្គសម្ដែងឃើញនៅក្នុងអត្ថកថារដ្ឋតរដ្ឋវិនីតសោតខុសអំពីនៅក្នុងបទរីគាថាទាំងដូចណាហ្នឹងឯងប៉ុន្តែថាទោះជាតែមួយហ្នឹងឬក៏ទាស័យពីរនាក់ក៏មិនអីដែរណាទាំងហ្នឹងឯងអីទេក្នុងនៃសេចក្តីតាមសាច់រឿងអញ្ចឹងទៅនៅក្នុងអត្ថកថារដ្ឋវិនីតសោតហ្នឹងលើកអំពីនាងណាបណ្ណទាស័យហ្នឹងដែលអរតនីព្រះអង្គឲ្យគង់ចាំឲ្យគង់នៅក្រុងសាវត្ថីតទៅទៀតហ្នឹងអានឹងប្រកាសថាព្រះអង្គសម្ដែងបណ្ណេពរេសិសធម្មងចន្ទោបណ្ណរសោយថាបរិបណ្ណាយៈបញ្ញាយៈទុក្ខសន្តੰករិសតិតេកណាហ្នឹងឯងហើយដល់មកក្នុងបទរីគាថាទី3អានឹងគឺប្រកាសថាស្តៀងនឹងដែរប៉ុន្តែផ្សេងដោយព្យញ្ជនៈហ្នឹងឯងតែមានណាបណ្ណេបុរសសណាធម្មមន្តេណាហើយចន្ទោបណ្ណរសេរិវៈអីបរិបណ្ណាយៈបញ្ញាយៈដូចគ្នាប៉ុន្តែបាទទី4ហ្នឹងព្រះអង្គត្រាស់តមោខន្ធងបតិលិយៈនេះវាខុសអំពីទុក្ខសន្តੰករិសតិតេហ្នឹងចឹងទៅហ្នឹងគឺអីរឿងរ៉ាវក៏ទៅតាមហ្នឹងចឹងប៉ុន្តែដូច្នេះអាចជាមនុស្សពីរនាក់ក៏អាចថាមនុស្សម្នាក់ក៏បានដែរនឹងតាមដែលយើងសិក្សាច្រើនមកយើងឃើញថាជួនកាលបល័យខុសគ្នាមែនប៉ុន្តែថាចំពោះមនុស្សតែម្នាក់ក៏មានដែរកណាហ្នឹងហើយនេះប្រពុជាវធัวទាំងកណាដោយបាសកសុន្ទរិនបាសិកាទូចន្ទីហើយនឹងធម្មញាតធម្មមិត្ត50ដុល្លារបាសិកាសមលគិមធន
បូជាពធោ50ដុល្លារឆ្លងប្រគុណកតវត្តនៅព្រះវិហារបាសិកាសមលគន្ធុនណាវត្តព្រៃកែងវត្តពីមុតសែនជ័យកណ្ណាត្រូវពេលចូលឆ្នាំចិនទី6កុម្ភៈណាហ្នឹងឯងហើយបន់ផ្សេងទៀតហ្នឹងឯង6កុម្ភៈទៅចូលឆ្នាំ5កុម្ភៈត្រូវនេះនឹងដូចជាមកកើតខែមិថុនថ្ងៃដាច់ខែបោះណាហ្នឹងឯងដាច់ខែបោះហើយនឹងមកកើតថ្ងៃទី5កុម្ភៈចូលឆ្នាំចិនអញ្ចឹងពុទ្ធបរិស័ទយើងក៏រវល់ដល់ច្រើនដែរក៏សម្រាករៀនទៅចាំថ្ងៃពុទ្ធណាថ្ងៃពុទ្ធថ្ងៃទី6ហ្នឹងអញ្ចឹងកណ្ណាហើយបាសកឆេនកំហេងនឹងក្រុមគ្រួសារ20,000ទៅបាសិកាសមលគំធន50ដុល្លារហើយបាសិកាឆៃសូនបាសិកាពុំសុគន្ធធេរីកូនចៅណា100ដុល្លារអាលើកមុននោះនឹង100ដែរហ៎បងឃើញ100ពីរដងហ្នឹងឯង100មិនអើតែ100ហ៎ហ្នឹងហើយ100បាសិកាពុទ្ធវិអ្នកម្ដាយលោកគ្រូធម្មបណ្ឌិតអឺសៅបាសក់តែប៊ុនគង់បាសិកាថោងប៊ុននីបាសិកាជឿនស្រីបាសិកាសថារិននីសិដ្ឋាបាសិកាយឹមសេចហួយចឹងកណាហ្នឹងហើយមាន10ដុល្លារ5ដុល្លារអីតាមហ្នឹងបងបាសក់គួងលៀងភេងបាសិកាជូសុហៀង20ដុល្លារបាសិកាថាប់ចំផនហៅឡឹង10ដុល្លារពុទ្ធបរិស័ទឡានមាក់វុត120,000ពុទ្ធបរិស័ទឡានបាសិការស់ចិន200,000ពុទ្ធបរិស័ទផ្សេងទៀត800,000បាសិកាវណ្ណមនីព្រមទាំងកូនចៅហើយនឹងប្អូន20ដុល្លារបាសិកាហ៊ុនហេងស្វាមីតឹមពេញឡុងហើយនឹងបត50,000បាសកស្វាយហៀងបាសកាទុំយមនឹងកូនចៅ100ដុល្លារបាសកានុនមេលៀននឹងស្វាមីធម្មយាធម្មមិត្ត50,000បាសកាគឹមចន្ទាព្រមទាំងកូនចៅ50,000បាសកាគង់ចម្រើន10ដុល្លារក្រុមឡានបាសកាខឹមតាន់100,000បាសកាតាំងបាវជឹងហៅទុន50,000ចូលប៉ុន50,000បាសកាគ្រាសិយាកូនចៅទាំងកូនចៅបាសិកាគ្រាសិយាចាស់បនពុជាពធัว200ដុល្លារបច្ច័យ4លោកម្ចាស់បញ្ញាបច្ចោតោនៅនឹងដៃកัปយៈកាកៈរបស់គុណចាស់100,000សូមគុណចាស់មន្តប្រើប្រាស់បច្ច័យ4លោកគ្រូ200ដុល្លារអ៊ំប្រុស100,000ហើយបច្ច័យ4ប្រសង់នៅក្នុងវត្តស្រវណ្ណបទុមមួយអង្គ60,000ចឹងណារួមដោយប្រាក់បុជាពធัวទេសនាថែមទៀតទៅណាវារណាបច្ច័យ4ដាច់មួយអង្គម្ដងទៅចឹងបច្ច័យ4បានប៉ុន្មានអូនប្រុសហ្នឹងហើយកាលពីកឋិនបានច្រើនដែរណោះអាចច្រើនណាស់ហើយឥឡូវនេះទៀតណា400អំផអញថាបាន400អត់ទាំងនេះផងណាប្រាក់បច្ច័យ4ផងអត់អើប្រាក់បច្ច័យ4មិញដូចប្រហែល200ដែរណា200អាមិញបានប្រហែល
អំពោឯងថែមទៅបាន4លានណា4លានហើយអា200ដុល្លារបច្ច័យ4ហ្នឹងនៅណាអត់តាន់បញ្ចូលទេអាហ្នឹងឲ្យថែម50ទៅទៀតបាន1លានទៀតអាហ្នឹងបច្ច័យ4 200ហើយថែម50មកទៀតទាំងអស់ឲ្យបាន5លានហ្នឹងហើយ5លានទាំងបច្ច័យ4ទាំងតែណាចឹងហើយបានចូលរួមជាបច្ច័យ4តែណាប្រសងគ្រប់ព្រះអង្គទាំងនៅនឹងដៃកពយៈការកៈគុណចាស់តែណាដោយផ្ទាល់គុណចាស់ត្រូវការបច្ច័យអីចៃអីគឺថាឆ្នាំក៏បានឬក៏សិភៅបិចអីអីបានទាំងអស់តាមដែលប្រើប្រាស់នៅក្នុងព្រះវិន័យទៅតាមពុទ្ធានុញ្ញាតគឺថាសូមបកណាពុនចាស់និមន្តដើម្បីបានជាបុណ្យកុសលខ្ញុំកណាជាមួយនឹងពុទ្ធបរិស័ទញាតិញោមបងប្អូនកូនចៅក៏បានជឿជាក់នៅក្នុងបុណ្យកុសលហើយមានបំណងបំពេញបុណ្យកុសលជាមួយនឹងគុណចាស់សូមគុណចាស់អនុគ្រោះប្រើប្រាស់នៅបច្ច័យហើយជ្រះថ្លារីករាយពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ត្រេកអរជ្រះថ្លាអនុមោទនីទុក្ខបត្តាចនិនទុក្ខាពេយាមបន្តាចនិតតិយាសោកម្មបន្តាចនិសោកអ្នកបាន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 ប
សូមអនុមោទនាសូមប្រគេនបុណ្យព្រះថេរានុថេរៈគ្រប់ព្រះអង្គជាបានបោជន់បុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាឧទ្ទិសបុណ្យកុសលដល់ឧបាសិកាគ្រិស្តិយាឧបាសកបុណ្យនាងជាដើមនឹងសពស័ក្តិនៅក្នុងត្រៃភពណយផល្លានិសង្ឃនៃធម្មទានដ៏ប្រសើរគង់ពវិសេសវិសាលនៅក្នុងឱកាសនេះសូមអនុមោទនាសូមស្រីសុស្ដីកើតមានដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជូនបុណ្យដល់ញោមឧបាសិកាច័ន្ទលៀងផងដែលឈឺក៏ប្រដាសាយនៅផ្ទះយូរមួយខែជាងអញ្ចឹងក៏សូមអរគុណជូនបងញោមទៅបីជាអត់បានមកក្តីញាតិញោមពុទ្ធបរិស័ទក្នុងប្រទេសក្រៅប្រទេសអាមេរិកបារាំងកាណាដាអូស្ត្រាលីស្វីសឡាវកម្ពុជាថៃអីទាំងអស់គ្នាសូមមានចំណែកបងនៅក្នុងធម្មទានអាមីស្ទៀនស្មើគ្នានៅវេលាព្រឹកនេះរួមដោយប្រពុជាពធទេសនាប្រមាណជា5ទាំងគ្រូថែមផងជា5លានរៀលក្នុងជាបច្ច័យ4ប្រសង់វត្តសវណ្ណមតុមសូមអនុមោទនា